ប្រិយមិត្តបងប្អូនជនរួមជាតិជាទីគោរពនិងជាទីរាប់អាន Channel YouTube មួយនេះគឺនិទានជូនអំពីរឿងនិទានសំកុកដែលខ្ញុំដកស្រង់ចេញពីសៀវភៅនិទានសំកុកអានជូនទៅកាន់អស់លោកលោកស្រីនៅថ្ងៃនេះដោយឡែកសម្រាប់វគ្គនេះសូមអនុញ្ញាតផ្ដល់ជូនទៅកាន់លោកអ្នកនៅពិជ័យសង្គ្រាមសំកុកបន្តិចសិនមុននឹងផ្ដល់ជូននិទាននិទានសំកុកភាគបន្ត ដែលនិយាយថាសំកុកគឺជារឿងដ៏កំពូលលោកពេជ្រដែលអាចប្រើប្រាស់បាននៅក្នុងយុគសម័យសង្គ្រាមហើយរឿងនេះក៏អាចយកមកច្នៃប្រឌិតបានក្នុងការដឹកនាំក្រុមហ៊ុនឬក៏ដឹកនាំអង្គភាពឬក៏ដឹកនាំខ្លួនឯងបានទៀតផងតែពីជ័យសង្គ្រាមសំកុកពិតជាពិសេសត្រង់ល្បិចណាខ្លះទៅហើយមានល្បិចកិច្ចកលយ៉ាងណានោះសូមលោកលោកស្រីប្រិយមិត្តបងប្អូនតាមដានស្ដាប់ជាមួយនឹងក្រុមការងារវ៉ៅនៅពេលបន្តិចទៀតនេះទាំងអស់គ្នាដូចតទៅសូមជ
កនេះពោពេញទៅដោយល្បិចកិច្ចកលនិងឈុតឆាកប្រយុទ្ធគ្នាយ៉ាងមហោស្រពរហូតដល់មានពាក្យនិយាយតតគ្នាថាអ្នកមើលរឿងសាមកុកនេះចប់7ដងមិនអាចយកជាមិត្តភក្តិបានទៀតផងយើងធ្លាប់តែលឺរឿងសាមកុកតែមិនដែលសូវលឺទេថាពិជ័យសង្គ្រាមសាមកុកពាក្យថាតម្រាពិជ័យសង្គ្រាមសាមកុកមានន័យថាជាក្បួនប្រយុទ្ធឬក្បួនយុទ្ធសាស្ត្រខ្លីៗដើម្បីធ្វើការប្រយុទ្ធយកជ័យជំនះទៅលើសត្រូវរបស់ខ្លួនបើអស់លោកណាបានស្ដាប់ឬអាននៅក្បួនប្រយុទ្ធនិងក្បួនយុទ្ធសាស្ត្រខ្លីៗក្នុងតម្រាពិជ័យសង្គ្រាមសាមកុកនេះនឹងបានកើតនៅបញ្ញាដ៏មហាអស្ចារ្យហើយអាចកែប្រែជីវិតពីចាញ់មកឈ្នះដូចបោកចែកដូច្នោះដែរដោយគ្រាន់តែលោកអ្នកចោះយកនៅក្បួននីមួយនីមួយពីតម្រាពិជ័យសង្គ្រាមសាមកុកនេះទៅធ្វើការវិភាគឲ្យបានស៊ីជម្រៅម្ដងមួយម្ដងមួយដោយមិនបង្ខំព្រោះថាតម្រាពិជ័យសង្គ្រាមល្អល្អកំពុងមាននៅក្នុងដៃរបស់អ្នកហើយសូមបញ្ជាក់ផងដែរថាការបកប្រែទាំងនេះគឺបកចេញតាមសំនៀងភាសាចិនទីជីវមិនបកប្រែតាមសំឡេងភាសាចិនកុកងឺនោះទេដូច្នេះមិត្តអ្នកស្ដាប់ខ្លះដែលធ្លាប់តែចាំឈ្មោះតួអង្គនីមួយនីមួយនៅក្នុងរឿងភាគវីដេអូតាមសំនៀងភាសាចិនកុកងឺឧទាហរណ៍ដូចជាឆាវឆាវតែបកមកតាមសំនៀងភាសាចិនទីជីវវិញគឺគេហៅថាចូវឆោនោះទៅវិញទេយើងខ្ញុំក៏សូមការខន្តីអភ័យទោសពីសំណាក់ប្រិយមិត្តអ្នកស្ដាប់ជាមុនផងដែរម្យ៉ាងទៀតដោយផ្ទៀងផ្ទាត់ជាមួយឯកសារពីសៀវភៅដាំដើមជីវិតនិងតម្រាចាស់ចាស់របស់លោកអុកញ៉ានូកនក៏បកតាមភាសាចិនទីជីវដែរព្រោះហេតុដូច្នេះយើងខ្ញុំនឹងធ្វើការអត្ថាធិប្បាយទៅតាមសំនៀងចិនទីជីវតែម្ដងទៅ1យុទ្ធវិធីនៃការឡោមព័ទ្ធកុំគៀបសង្កត់បញ្ចាមិត្តឲ្យទាល់ច្រកហើយការឡោមព័ទ្ធគឺត្រូវបើកផ្លូវពាក្យសម្ដី២ប្រយោគនេះគឺជាគោលការណ៍យ៉ាងសំខាន់ដែលគេយកទៅប្រើប្រាស់ក្នុងការធ្វើសង្គ្រាមរបស់មនុស្សក្នុងសម័យបុរាណកាលកលយុទ្ធនេះបើយើងនិយាយឲ្យងាយស្ដាប់ប្រៀបបីដូចជាការដាំទឹកក្នុងឆ្នាំងដោយបិទគម្របឲ្យជិតពេលទឹកពុះទឹកនឹងរីកមាឌធំឡើងធំឡើងហើយវាគ្មានច្រកចេញនោះទេចំហាយទឹកនឹងបុកឆ្នាំងទាន់តែបែកដូច្នេះការដាំទឹកទៅតម្រូវឲ្យមានប្រហោងដើម្បីបញ្ចេញចំហាយទឹកការឡោមព័ទ្ធប្រចាំមិត្តក៏ដូចនោះដែរប្រសិនបើដាក់កម្លាំងទ័ពឡើងព័ទ្ធសត្រូវច្រើនខ្លាំងពេកពួកសត្រូវនឹងធ្វើការតស៊ូបដូរស្លាប់បដូររស់ជាមួយគ្នាជាមិនខានដូច្នេះនៅពេលដែលឡោមព័ទ្ធសត្រូវមិនត្រូវព័ទ្ធទាំង4ផ្នែកចិត្តនោះទេត្រូវតែបណ្ដោយឲ្យសត្រូវរត់គេចចេញតាមប្រហោងច្រកដែលយើងបើកទុកហើយបោកបញ្ឆោតឲ្យពួកវាធ្លាក់ចូលទៅក្នុងអបាយកលរបស់យើងទើបធ្វើការវាប្រហារទៅលើពួកសត្រូវតែម្ដងនៅក្នុងរឿងសាមកុកមានការឡើងព័ទ្ធប្រចាំមិត្តមួយវគ្គដែលតាក់ទងទៅនឹងរឿងដូចតទៅពេលដែលឡាវពៀតាមជូហ៊ីចេញទៅបង្ក្រាបពួកចៅអាវលឿងដែលបោះទីតាំងនៅក្រុងអួនសៀទៀងកុងក៏បញ្ជាឲ្យហានតុងមកធ្វើសង្គ្រាមចំណែកឯជូហ៊ីក៏បញ្ជាឲ្យឡាវពីគួនអ៊ូនិងទៀវហ៊ុយឲ្យទៅឡងព័ទ្ធនៅភៀកនិរដីហាន់តុងប្រមូលទ័ពសេះខ្លាំងពីក្រុមធំៗចេញសម្រុកចូលវាលុកនៅភៀកអាគ្នេយ៍ឡាវពីក៏លើកទ័ពដេញតាមពីខាងក្រោយថែមទៀតបានធ្វើឲ្យកងទ័ពពួកសត្រូវ
ត្រូវទទួលបរាជ័យយ៉ាងធ្ងន់ធ្ងរក៏នាំគ្នារត់គេចខ្លួនចូលទៅក្នុងក្រុងអួនស៊ីទៅវិញនៅពេលនោះជូហ៊ីបំបែកកម្លាំងទ័ពឡោមព័ទ្ធជាប់ទិសទាំង4ពេលត្រូវឡោមព័ទ្ធជាប់នៅក្នុងក្រុងក្រុងក៏កើតទុរភិក្សហាន់តុងឃើញដូច្នេះក៏សម្រេចចិត្តបញ្ជាទូតឲ្យទៅចរចាសារភាពសុំចុះចូលប៉ុន្តែជូហ៊ីបដិសេធចោលទើបឡាវពីនិយាយថាសម័យមុនស្ដេចហានគូចូវបានឡើងសោយរាជ្យក៏ដោយសារព្រះអង្គទ្រង់ទទួលយកពួកសត្រូវដែលសុំចុះចូលជាបកពួកហើយចុះហេតុអ្វីបានជាលោកបដិសេធនៅការចុះចូលរបស់ហានតុងទៅវិញជូហ៊ីក៏និយាយតបថាព្រោះសម័យកាលមិនដូចគ្នានៅសម័យនោះប្រទេសជាតិមានភាពច្របូកច្របល់ដោយសារតែបាត់បង់រាជវង្សចិនប្រជាជនគ្មានមេដឹកនាំពិតប្រាកដជាហេតុបណ្ដាលឲ្យពួកមេដឹកនាំខ្លាំងៗត្រូវប្រើបិសុបាយអូទាញប្រជាជនមកធ្វើជាបាក់ពួករបស់ខ្លួនព្រោះដូច្នេះទើបព្រមទទួលការសុំចុះចូលពីពួកសត្រូវដើម្បីបន្ថែមកម្លាំងរបស់ខ្លួនឲ្យកាន់តែរឹងមាំប៉ុន្តែពេលនេះប្រទេសជាតិរបស់យើងមានស្ថិរភាពហើយពួកសត្រូវក្បត់ជាតិមានគ្នាត្រឹមតែមួយក្រុមតូចហេតុអ្វីចាំបាច់ទៅខ្លាចពួកវាប្រសិនបើយើងព្រមទទួលការសុំចុះចូលរបស់ពួកវាប្រទេសជាតិមិនកាន់តែច្របូកច្របល់ទៅហើយទេឬហើយពួកសត្រូវនឹងកាន់តែបានចិត្តដើរបង្ករឿងជន់កັບសម្លាប់តាមតែអំពើចិត្តព្រោះពួកគេគិតថាបើបរាជ័យពេលណាក៏នឹងចេញមកសុំចុះចូលនៅពេលនោះវាប្រៀបដូចជាការជ្រុំជ្រែងឲ្យពួកសត្រូវកាន់តែបានចិត្តនេះមិនមែនជាមធ្យោបាយល្អនោះទេណាឡៅពីក៏បាននិយាយតបទៅវិញថាមិនព្រមទទួលការសុំចុះចូលពីពួកសត្រូវក៏បានតែពួកសត្រូវបើសុំចុះចូលមិនបានពួកគេនឹងបដិញ្ញាធ្វើការប្រយុទ្ធយកស្លាប់យករស់យ៉ាងពិតប្រាកដហើយភាពសាមគ្គីរបស់ពួកសត្រូវទាំងនោះគឺជាកម្លាំងដ៏មហាសាលប្រសិនបើមនុស្ស10000នាក់រួមចិត្តគំនិតគ្នាជាធ្លុងមួយលោកសាក់គិតទៅមើលថាអាចនឹងទប់ទល់ជាមួយនឹងពួកគេបានដែរឬទេតើមានប្រយោជន៍អ្វីនៅពេលដែលយើងឃើញថាមានទាហានដេកស្លាប់នៅក្នុងថ្លុកឈាមរាប់ម៉ឺននាក់នៅក្នុងសង្គ្រាមនោះសឹកចិត្តដកតបចេញពីទិសអាគ្នេយ៍ហើយត្រៀមវិលុកនៅទិសពាយ័ព្យត្រឹមតែមួយទិសទើបជាការល្អប្រសើរនៅពេលដែលពួកសត្រូវមានផ្លូវរត់គេចខ្លួននោះពួកគេក៏នឹងគ្មានទឹកចិត្តនឹងធ្វើសង្គ្រាមផងដែរពួកគេនឹងបោះបង់ចោលទីក្រុងហើយរត់គេចខ្លួនយ៉ាងពិតប្រាកដលុះដល់ពេលនោះពួកយើងនឹងនាំទ័ពទៅពួនស្ទាក់នៅច្រកផ្លូវចេញរបស់ពួកវាការធ្វើដូច្នេះយើងនឹងចាប់ពួកគេបានយ៉ាងងាយស្រួលបំផុតជូហ៊ីពិចារណាហើយក៏យល់ស្របជាមួយនឹងគំនិតរបស់ឡាវពីទៅបញ្ជាឲ្យដកទ័ពចេញពីទិសអាគ្នេយ៍ហើយក៏ត្រៀមកម្លាំងទ័ពវាយលុកនៅទិសពាយ័ព្យមិនយូរប៉ុន្មានហាន់តុងក៏ដឹកនាំទ័ពចេញពីទីក្រុងអ៊ុនសៀពិតដូចជាការគិតទុកមែនកងទ័ពរបស់ជូហ៊ីមានឡាវពីគួនអ៊ូនិងទៀវហ៊ុយដែលពួនស្ទាក់នៅចាំច្រកផ្លូវដែលបានបើកទុកឲ្យពួកសត្រូវរត់គេចខ្លួននោះក៏ចេញមកដេញសម្លាប់សត្រូវទាំងអស់នោះនៅពេលដែលហានតុងស្លាប់កងទ័ពដែលនៅសេសសល់ក៏នាំគ្នារត់ខ្ចាត់ខ្ចាយអស់ខ្លឹមសារនៅក្នុងវគ្គនេះបានឆ្លុះបញ្ចាំងឲ្យយើងឃើញពីទស្សនៈផ្នែកនយោបាយរបស់ជូហ៊ីហើយស្របពេលគ្នានេះផងដែរក៏ចង់បង្ហាញពីចំណេះដឹងនិងភាពវាងវៃខាងផ្នែកនយោបាយរបស់ឡាវពីផងដែរខណៈពេលដែលឡាវពីស្ថិតនៅក្នុងឋានៈជាអ្នកមានជ័យជំនះចំណែកឯសត្រូវគឺស្ថិតនៅក្នុងឋានៈជាអ្នកបារាជ័យនោះឡៅពីនៅតែសម្លឹងមើលឃើញនៅដំណោះស្រាយភ្លាមៗថានៅក្នុងការបារាជ័យរបស់ពួកសត្រូវក៏មានលក្ខណៈល្អៗបង្កប់ចំណែកផងដែរឯការមានប្រៀបលើសត្រូវរបស់ពួកយើងគឺមានលក្ខណៈដែលមិនល្អបង្កប់ផងដែរដូច្នេះហើយពួកសត្រូវអាចផ្លាស់ប្ដូរស្ថានភាពពីបារាជ័យឲ្យមកជាជោគជ័យវិញបានវាដូចគ្នាទៅនឹងភាគីរបស់យើងដែលអាចបដូរពីជោគជ័យទៅជាបរាជ័យបានដែរការឡោមព័ទ្ធសត្រូវចិត្តគ្រប់ទិសថែមទាំងមិនព្រមទទួលយកការសុំចុះចូលពីពួកសត្រូវវានឹងក្លាយទៅជាកម្លាំងគៀបសង្កត់ដែលធ្វើឲ្យប្រជាមិត្តត្រូវប្រយុទ្ធបដូរស្លាប់បដូររស់ជាមិនខាន
ការធ្វើនៅសង្គ្រាមបែបនេះទោះបីជាជូហ៊ីទទួលបានជ័យជម្នះក៏ដោយតែត្រូវខាតបង់កម្លាំងទ័ពជាច្រើនផងដែរការដែលឡាវពីស្នើឲ្យជូហ៊ីបើកច្រកចេញដល់ពួកសត្រូវគឺបង្ហាញឲ្យឃើញថាឡាវពីយល់នៅកលយុគនៃការឡើងពត់របស់សត្រូវយ៉ាងច្បាស់ហើយក៏ចេះយកតម្រាពីពិជ័យសង្គ្រាមនានាមកធ្វើការឆ្នៃប្រើប្រាស់ជាមួយនឹងស្ថានភាពពិតទស្សនៈរបស់មេដឹកនាំខាងផ្នែកយោធាបានពោលថាជ័យជំនះក្តីស្ថិតនៅក្នុងលក្ខណៈត្រឹមត្រៃនោះមិនមែនជាគោលដៅដ៏ល្អប្រសើរខ្ពង់ខ្ពស់របស់ពួកគេនោះទេតែគោលដៅដែលប្រសើរខ្ពង់ខ្ពស់បំផុតលើសលប់នោះវាគឺជាជ័យជំនះដែលភាគីរបស់យើងខាត់បងកម្លាំងតបតិចបំផុតឬចៃវាយថ្លៃតបស្នងតិចទៅវិញឯណោះទេនៅក្នុងសម័យបុរាណកម្លាំងនៃការផលិតមិនទាន់មានភាពរីកចម្រើនទើបមិនមានប្រភេទអាវុធបាញ់បានឆ្ងាយគ្រប់ប្រភេទផ្សេងៗដូចបច្ចុប្បន្នហើយយុទ្ធសាស្ត្រក្នុងការឡោមព័ទ្ធក៏នៅមានកម្រិតទាបបើមិនខ្លាំងជាងសត្រូវឲ្យពិតប្រាកដទេនោះក៏ពិបាកក្នុងការយកឈ្នះសត្រូវខ្លាំងណាស់ហេតុដូច្នេះហើយទើបអ្នកជំនាញផ្នែកយោធាពោលថាវិធីដ៏ល្អប្រសើរបំផុតនោះគឺការធ្វើសង្គ្រាមដោយការប្រើឧបាយកលវិធីបន្ទាប់គឺសង្គ្រាមផ្នែកការទូតឯវិធីទី3គឺការចូលប្រយុទ្ធគ្នាដោយផ្ទាល់វិធីដែលអន់បំផុតនោះគឺការឡោមព័ទ្ធទីតាំងរបស់ពួកសត្រូវតែម្ដងវិធីនេះអាចប្រើប្រាស់បានលុះត្រាណាតែមានភាពទាល់ច្រកតែប៉ុណ្ណោះដូច្នេះការឡោមព័ទ្ធត្រូវតែបើកផ្លូវឲ្យពួកសត្រូវរត់សិនហើយយើងជៀសវាងការប៉ះទង្គិចជាមួយត្រង់ចំណុចរឹងមាំរបស់ពួកសត្រូវហើយត្រូវតែរងចាំវាយលុកនៅត្រង់ចំណុចខ្សោយរបស់ពួកគេនៅពេលដែលពួកគេបែកបាក់កម្លាំងសាមគ្គីគ្នាខ្ចាត់ខ្ចាយសុភាសិតបុរាណខ្មែរយើងបានពោលថាបើដេញវាឆ្កែកុំវាយរហូតឲ្យឆ្កែទាល់ច្រកជាដាច់ខាតនៅពេលដែលវាទាល់ច្រកវានឹងបកមកខាំយើងវិញដោយមិនខ្លាចរអាលនោះឡើយប្រែប្រួលតាមឱកាសនៅក្នុងវគ្គទី4របស់រឿងសាមកុកនៅត្រង់វគ្គដែលចូលឈោគិតនិងលបធ្វើឃាតតាំងតុងក្រោយពេលប្របាត់លែនទេចូលទីបង្គត់ទៅតាំងតុកឆ្លៀតឱកាសនេះរត់អូសយកអំណាចតែម្នាក់ឯងគត់តាំងតុកបានដកហូតជាពៀនចេញពីរាជបល្ល័ង្កហើយបានតែងតាំងហងឈូពៀនឲ្យឡើងគ្រងរាជបានបណ្ដាលឲ្យមានការក្រោតខឹងពីបណ្ដាលាមើលសពមុខមន្ត្រីនៅក្នុងវាំងយ៉ាងខ្លាំងក្លាពេលនោះចូលឈោមានតំណែងជាមេបញ្ជាការកងទ័ពសេះគាត់គឺជាមនុស្សក្លាហាននិងស្រឡាញ់នូវភាពយុត្តិធម៌ទើបមានគំនិតចង់កំចាត់តាំងតុកចោលហើយបានទៅខ្ចីកំបិតដ៏ពិសេសមួយពីអាមុនក្នុងគោលបំណងលុបធ្វើឃាតតាំងតុកខ្លឹមសារនៅក្នុងវគ្គនោះខ្ញុំបាទនឹងនាំមកនៅពិពណ៌នាលំអិតដូចតទៅនេះនៅពេលដែលចូលឈោបានកំបិតពិសេសមកហើយក៏បានដើរទៅកាន់សំណាក់របស់លោកមហាឧបរាជលុះចូលឈោឃើញតាំងតុកកំពុងតែអង្គុយនៅលើអាសនៈដែលមានលីពូនៅក្បែរគៀកដូច្នេះទើបមិនហ៊ានចាត់ការបន្ទាប់មកតាំងតុកប្រើលីពូឲ្យចូលទៅយកសេះមួយក្បាលមកឲ្យចូលឈោចូលឈោក៏គិតថាឱកាសល្អរបស់ខ្លួនគឺបានមកដល់ហើយសូមបញ្ជាក់ថាចូលឈោនោះគឺឆាវឆាវនេះឯងព្រមទាំងបានលួចនិយាយខ្សឹបខ្សឹបជាមួយខ្លួនឯងថាអាមនុស្សអាក្រក់អាឯងសុំតែស្លាប់នៅខណៈពេលដែលគិតថានឹងដកកំបិតរយចាក់សម្លាប់តាំងតុកទៅហើយនោះសូមបញ្ជាក់ថាតាំងតុកក្នុងន័យនេះគឺឈ្មោះតុងជ័រចូលឈោក៏កើតនៅអាការៈភ័យខ្លាចភ្លាមមួយរំពេចគាត់គិតថាតាំងតុកមានមិត្តធំប្រហែលជាមានកម្លាំងខ្លាំងទើបមិនហ៊ានចាត់ការគប់ជួនពេលនោះតាំងតុកក៏បានបំរាខ្លួនបំរុងតែនឹងដេកល្មមវាអាចដោយសារតែគាត់ជាមនុស្សធាត់អង្គុយយូរមិនបានឬដោយសារតែតាំងតុកគិតថាចូលឈោមិនមែនជាមនុស្សស្ថិតនៅក្នុងខ្សែភ្នែកផងនោះទើបផ្ដួលខ្លួនផ្ដេកបែកខ្នងដាក់ឲ្យចូលឈោពេលនោះគំនិតរបស់ចូលឈោក៏លេចឡើងមកម្ដងទៀតថាប្រញាប់ជឿអស់កាសនៅពេលដែលមនុស្សអាក្រក់នេះកំពុងតែដេកលក់សម្លាប់វាចោលទៅចូលឈោចាប់កំបិតជាប់នៅក្នុងដៃខណៈពេលដែលគិតនឹងចាក់សម្លាប់តាំងតុកតាំងតុកក៏ងើបមកឡើងសម្លឹងមើលទៅកាន់កញ្ចក់ក៏បានឃើញស្រមោលរបស់ចូលឈោកំពុងដកកំបិតនៅពីក្រោយក៏ប្រញាប់ងាកមកសួរថាតើឯងគិតចង់ធ្វើអ្វីចំពេលនោះលីពូក៏បានដឹកសេះមករងចាំនៅខាងក្រៅទៀតចូលឈោបានឃើញស្ថានភាពមិនអំណោយផលទើបកាត់គំនិតឆ្លៀសវៃមួយរំពេចប្រញាប់លុតជង្គង់ចុះហើយឱនថ្វាយកំបិតដល់តាំងតុកព្រមទាំងនិយាយថា
ខ្ញុំទៅទៅបានកំបិតដ៏ពិសេសមួយហើយនាំយកមកថ្វាយដល់លោកមហាឧបរាជបន្ទាប់ពីថ្វាយកំបិតរួចហើយក៏ប្រញាប់ស្ទុះចេញពីសំណាក់របស់តាំងតុកហើយក៏បានរត់គេចខ្លួនបាត់ស្រមោលទៅនៅក្នុងរឿងសាមកុកមានរឿងរ៉ាវដែលតាក់ទងជាមួយនឹងការប្រើប្រាស់ភាពឈ្លាសវៃយករួចខ្លួនជាច្រើនប៉ុន្តែគ្មានរឿងណាល្អដូចចូលឈោថ្វាយកំបិតដល់តាំងតុកនោះទេតង្វើរបស់ចូលឈោទោះបីជាមានអកប្បកិរិយាប្រែប្រួលរអិលបីដូចជាអន្ទង់ឬជាអរិយាបទដែលក្រលិចក្រលិចខលខូចមិនសមគួរនឹងយកបប្រើក្នុងការចិញ្ចឹមជីវិតក៏ដោយតែចូលឈោប្រើអកប្បកិរិយានេះនៅក្នុងផែនការលុបធ្វើឃាតតាំងតុកដើម្បីសម្រេចគោលដៅផ្នែកនយោបាយរួចទៅហើយទើបមិនគួរឲ្យមានការស្អប់ខ្ពើមប៉ុន្មាននោះទេមួយវិញទៀតវាក៏បានคล้ายទៅជាភាពឈ្លាសវៃដែលមនុស្សចំនួនក្រោយក្រោយបានធ្វើការកោតសរសើរផងដែរសម្រាប់អ្នកជំនាញខាងផ្នែកយោធាការប្រើល្បិចខិលខូចបែបនេះចាត់ទុកជាយុទ្ធសាស្ត្រក្នុងការការពារខ្លួនដ៏ឈ្លាសវៃហើយវាក៏ជាគន្លឹះនៅក្នុងការបង្កើតលក្ខខណ្ឌដើម្បីភាពជោគជ័យផងដែរប្រសិនបើយើងអានរឿងសាមកុករហូតដល់ចប់នឹងដឹងថាចូលឈោគឺជាមនុស្សពោពេញទៅដោយបញ្ញានិងមានភាពឈ្លាសវៃបំផុតអ្នកដែលគិតចង់ធ្វើការងារធំឬចង់សម្រេចភាពជោគជ័យដ៏មហាសាលក្នុងជីវិតត្រូវតែហ៊ានប្រថុយគ្រោះថ្នាក់ហ៊ានធ្វើឬហ៊ានទទួលខុសត្រូវចំពោះការប្រថុយគ្រោះថ្នាក់របស់ខ្លួនរឿងរ៉ាវគ្រោះថ្នាក់នឹងកើតមានឡើងរាប់រយចំពុកនៅក្នុងជីវិតមនុស្សរបស់យើងដូច្នេះត្រូវតែធ្វើការសម្រេចចិត្តឬឆ្លើយតបភ្លាមៗដើម្បីផ្លាស់ប្ដូរទៅតាមស្ថានភាពនីមួយៗការប្រើភាពឆ្លាតវៃបែបនេះវាមិនមែនជារឿងដ៏ងាយស្រួលនោះទេប្រសិនបើយើងចេះផ្លាស់ប្ដូរឲ្យវាទៅតាមស្ថានភាពនិងចេះប្រើប្រាស់ភាពឆ្លាតវៃដើម្បីដោះស្រាយបញ្ហាយើងនឹងអាចរួចផុតពីគ្រោះថ្នាក់ផ្សេងៗបានយ៉ាងមានសុវត្ថិភាពពាក្យថាប្រែប្រួលតាមឱកាសដំបូងត្រូវចាប់វាឲ្យបានពាក្យថាចាប់យកឱកាសសំដៅដល់អ្នកដែលចេះស្វែងរកប្រយោជន៍ពីឱកាសដែលកើតឡើងនិងចេះសម្របខ្លួនទៅតាមកាលៈទេសៈដូចយ៉ាងចូលឈោដកកំបិតបំរុងនឹងចាក់សម្លាប់តាំងតុកទៅហើយតែពេលដែលប្រត់ស្នៀតក៏ប្រញាប់លុតជង្គង់ធ្វើជាយកកំបិតមកថ្វាយតាំងតុកដូចជាវគ្គដែលចូលឈោអញ្ជើញឡៅពីមកផឹកស្រាដើម្បីស្ទាបស្ទង់មើលថាតើឡៅពីគិតចង់ដណ្ដើមអំណាចរបស់ខ្លួនឬអត់ពេលនោះឡៅពីបានយកនៅពន្លឺភ្នែកបន្ទោលបញ្ចាំងភាពក្រៃខ្លាចរបស់ខ្លួននេះគឺជាការប្រែប្រួលតាមឱកាសដូចគ្នាវិធីប្រើប្រាស់យុទ្ធវិធីប្រែប្រួលទៅតាមឱកាសនោះគឺជាវិធីដ៏ល្អបំផុតយុទ្ធសាស្ត្រមួយនេះអាចទទួលបានលទ្ធផលល្អលុះត្រាតែអ្នកប្រើប្រាស់ចេះធ្វើឲ្យស្របទៅតាមធម្មជាតិមិនបន្លំធ្វើរហូតទាន់តែគេចាប់ចំណុចបាននោះទេត្រូវតែចេះប្រែប្រួលឲ្យបានឆាប់រហ័សទៅតាមពេលវេលាឱកាសឬស្ថានភាពនិងឥរិយាបថរបស់សត្រូវការប្រែប្រួលតាមឱកាសនឹងប្រះឲ្យមានភាពឈ្លាសវៃដោះស្រាយបញ្ហាបានទាន់ពេលវេលាសព្វតែជាគំនិតដែលកើតឡើងមកភ្លាមៗដែលពុំមានការគិតទុកជាមុននោះទេនៅពេលណាមានបញ្ហាកើតមានឡើងគឺខួរក្បាលអាចដំណើរការបានយ៉ាងឆាប់រហ័សប្រៀបបីដូចជាឧបករណ៍គិតលេខដែលអាចបង្ហាញចម្លើយបានយ៉ាងស្វ័យប្រវត្តិដូចនោះឯងបច្ចុប្បន្នកាលនេះពួកអ្នកវិទ្យាសាស្ត្របានលាតត្រដាងនៅអាចកំបាំងប្រភេទនេះរួចមកហើយប៉ុន្តែក្នុងទីនេះគឺប្រសិនបើយើងមានភាពឈ្លាសវៃល្អនោះគឺត្រូវអាស្រ័យលើការវឹកហាត់បន្តបណ្ដុះនិស្ស័យរបស់យើងនោះហើយនិយាយរួមគឺភាពឈ្លាសវៃមិនមែនធ្លាក់ចុះមកពីលើមេឃឬទេវតាប្រទាននោះទេអ្នកដែលអាចប្រើប្រាស់ភាពឈ្លាសវៃដោះស្រាយក្នុងពេលដែលមានអាសន្នបាននោះគឺត្រូវតែពឹងផ្អែកទៅលើការវឹកហាត់និងគិតជាញឹកញាប់ផងដែរដូចយ៉ាងចូលឈោដែលជាអ្នកនយោបាយនិងជាអ្នកជំនាញផ្នែកយោធាដ៏ពូកែមួយរូបនេះគាត់មានភាពស្ទាត់ជំនាញតាំងតែពីក្មេងមកម្ល៉េះគាត់មិនមែនទៅតែឆ្លាតក្នុងពេលមានបញ្ហានោះទេនៅក្នុងវគ្គទី1របស់រឿងសាមកុកបានចាប់ផ្ដើមពីពណ៌នារឿងចូលឈោតាំងតែពីបើកឆាកមកថាកាលនៅពីក្មេងឪពុកមីរបស់ចូលឈោឃើញចូលឈោចូលចិត្តតែដើរលេងពីលីអាវ៉ាសែក៏កើតចិត្តស្អប់ហើយនាំយករឿងរ៉ាវទៅប្រាប់ចូលគោដែលត្រូវជាឪពុករបស់ចូលឈោខ្ញុំសូមបញ្ជាក់ម្ដងទៀតថាចូលឈោគឺឈ្មោះឆៅឆៅនោះហើយចូលគោហៅចូលឈោមកស្រីបន្ទោសធ្វើឲ្យចូលឈោខឹងយ៉ាងខ្លាំងទើបរិះរោគអបាយកលធ្វើបាបឪពុកមីវិញ
ៅថ្ងៃមួយចៅឈោបានឃើញឪពុកមាដើរមកក៏ធ្វើពុតជាខ្យល់ចាប់ដេកបំរះនៅនៀលនៅលើដីឪពុករបស់មាឃើញឪពុកមាឃើញហើយភិតភ័យយ៉ាងខ្លាំងទើបប្រញាប់ប្រញាល់ទៅប្រាប់ដល់ចៅគោដែលជាចៅគោមកដល់ចៅឈោធ្វើជាដូចជាមិនមានអ្វីកើតឡើងចៅគោនិយាយថាឪពុកមីរបស់ឯងប្រាប់ថាឯងខ្យល់ចាប់ឥឡូវបែរជាស្រួលខ្លួនវិញហើយឬចៅឈោក៏បានឆ្លើយទៅវិញថាកូនកូនមិនមានរឿងជំងឺអ្វីនោះទេពុកឪពុកមីស្អប់មកកូនទើបស្វែងរករឿងប្តឹងលោកពុកនឹងណាចៅគោក៏ជឿពាក្យសម្ដីរបស់ចៅឈោចាប់តាំងពីពេលនោះមកពេលដែលឪពុកមីរបស់ចៅឈោនាំរឿងយកទៅប្តឹងទៀតក៏ចៅគោមិនជឿទើបធ្វើឲ្យចៅឈោកាន់តែបានចិត្តប្រព្រឹត្តអាក្រក់ពាលីអាវ៉ាសាយច្រើនឡើងថែមទៀតផងនៅមាននិទានមួយវគ្គទៀតបាននិយាយថាការចៅឈោមានវ័យជំទង់តែងតែបបួលមិត្តភក្តិដើរលេងជាមួយគ្នាថ្ងៃមួយពួកគេទាំងពីរនាក់បានទៅលួចមើលគូស្វាមីភរិយាដែលទើបនឹងរៀបការហើយថ្មីថ្មីពួកគេនាំគ្នាលបចូលទៅក្នុងចំការរបស់ម្ចាស់ផ្ទះពេលនោះចៅឈោក៏ស្រែកឡើងថាមានចៅមានចៅមានចៅចូលផ្ទះចៅនៅទីនេះមនុស្សនៅក្នុងផ្ទះនាំគ្នាចេញមកដេញចាប់ចៅចៅឈោក៏ជិតឱកាសនោះលួចយកកូនក្រមុំគេទៅបានតែអកុសលបានវង្វេងផ្លូវចូលទៅក្នុងព្រៃបន្លាស្រាប់តែអួនសៀវរកច្រកចេញមកវិញមិនបានសោះទើបចៅឈោស្រែកខ្លាំងឡើងខ្លាំងឡើងថាចៅចៅចៅនៅទីនេះចៅនៅទីនេះអួនសៀវភ័យខ្លាំងពេកទើបរើបំរាស់ចេញពីព្រៃបន្លាទាន់តែបានបទវិភាគខាងលើនេះវាសោះបញ្ជាក់ឲ្យឃើញថាអបាយកលបោកប្រាស់ផ្សេងៗមិនមែនបានតែមកពីដំណើរពីជ័យសង្គ្រាមតែម្យ៉ាងនោះទេគឺត្រូវមានការគិតដ៏ឈ្លាសវៃផងដែរគំនិតច្នៃប្រឌិតបោកនឹងគំនិតហ៊ានបោកនឹងធ្វើសកម្មភាពស្មើនឹងអបាយកលនាំជីវិតជោគជ័យចំណុចខ្សោយនាំពីការចូលរួមបែបសម្ព័ន្ធមិត្តនៅក្នុងវគ្គទី5របស់រឿងនិទានសាមកុកបាននិយាយថាបន្ទាប់ពីចូលឈោបានទទួលភាពបរាជ័យនៅក្នុងការលបធ្វើគិតតាំងតុកហើយក៏បានរត់គេចខ្លួនទៅកាន់ក្រុងឡុងអៀនបានពុះពីឧបសគ្គគ្រប់បែបយ៉ាងទើបចូលមកក្រុងអានលីវធ្វើការប្រមូលផ្ដុំកម្លាំងទ័ពនៅទីនោះព្រមទាំងផ្ញើសារទៅបបាយបបួលចវាយខេត្តផ្សេងៗឲ្យលើកទ័ពមកជួយបង្ក្រាបតាំងតុកនៅពេលដែលសារលិខិតបានទៅដល់ដៃចវាយខេត្តផ្សេងៗពួកគេក៏បាននាំគ្នាទទួលការបបួលរបស់ចៅឈោហើយនាំគ្នាលើកទ័ពមកមួយរំពេចចៅវាយខេតដែលលើកទ័ពមកជួយនេះគឺមានដូចជាអួនសុតចៅវាយខេតណានយ៉ុងហាក់ហុកចៅវាយខេតភិជៀវខុងម៉ัวចៅវាយខេតស៊ីជៀវឡាវតៃចៅវាយខេតអ៊ីវជៀវអងខងចៅវាយខេតខួឡៃទៀវម៉ៅចៅវាយខេតតាំងលាវទៀវពូចៅវាយខេតកងពុនអួនអ៊ុយចៅវាយខេតស៊ិនយ៉ុងប៉ៅស៊ីនចៅវាយខេតជេប៉ាក់ខុងលេចៅវាយខេតប៉ហៃទៀវធៀវចៅវាយខេតកងលេទូគៀនចៅវាយខេតស៊ីវជីវម៉ាធេចៅវាយខេតស៊ីវលៀងស៊ុនគៀនចៅវាយខេតទៀងសានទៀនអៀនចៅវាយខេតស៊ិនតុងកងស៊ុនចាងចៅវាយខេតប៉ពេងអួនសៀវចៅវាយខេតអ៊ុតហៃបុករួមបញ្ចូលគ្នាជាមួយកងទ័ពរបស់ចៅឈោផងមានទ័ព18ក្រុមសរុបកម្លាំងទ័ពទាំងអស់មាន100,000នាក់ពួកគេបានលើកឲ្យអួនសៀវចៅវាយខេតអ៊ុតហៃធ្វើជាមេដឹកនាំដើម្បីបុករុកចូលទៅក្នុងក្រុងឡော့អ៊ីនយ៉ាងអង្អាចក្លាហានជាទីបំផុតប៉ុន្តែកងទ័ពសម្ព័ន្ធមិត្តទាំង18ខេតដែលរឹងមាំក្លាហានជាងកងទ័ពរបស់តាំងតុករាប់រយដងបែជាមិនអាចធ្វើអ្វីតាំងតុកបាននៅទីបំផុតបានត្រឹមតែបណ្ដោយឲ្យតាំងតុករត់គេចខ្លួនចេញពីក្រុងឡော့អ៊ីនយ៉ាងសប្បាយសូមបញ្ជាក់ថាក្រុងឡော့អ៊ីនពេលនេះគឺក្រុងឡော့យ៉ាងដែលលោកអ្នកធ្លាប់ស្ដាប់នៅក្នុងរឿងសាមកុកនោះហើយតាំងតែពីពេលនោះមកសង្គ្រាមដណ្ដើមអំណាចគ្នារវាងពួកចៅវាយខេតផ្សេងៗក៏បានទូឡើងតើមូលហេតុអ្វីទើបកងទ័ពទាំង18ខេតក្រុងសម្លាប់តាំងតុកមិនបានសម្រេចក្នុងរឿងនិទានសាមកុកបានពីពណ៌នាទុកថាមូលហេតុសំខាន់សំខាន់ដែលធ្វើឲ្យកងទ័ពសម្ព័ន្ធមិត្តឆ្លោះប្រកែកគ្នាមិនយល់ស្របគ្នានោះគឺបណ្ដាលមកពីប្រការទី1ប៉ៅស៊ីនចៅវាយខេតជេប៉ាក់ចង់បានគេឈ្មោះ
tiếp lụi bình chún bảo tống đã trở chìa bọn bảo rộ bọc luôn nóm tốp xâm đại tờ tam lời cắt môn xuân kiến đã miễn thả nạc chìa mê tốp rụi tổ tù bần tốc nơi khăn ông cao viên lúc nơi phần này xưng cuốt đã nơi tì bồng phốt tờ tốc có bán xa lập giang quê tình khăn ông hát ca lực ní bán chạp đàm thuở ở tốp xâm phò nằm mất tiền đọc rộng bày khát cỏng khôi trông trì cơ bồn tốp bảo cá tì bí còn tốp rộ bọc xuân kiến đại chỉ tọp rồi tổ tuột bẩn tốc vì lục hàng phần này bị sụn cuốn bàn tổ tuột chơi chùm nè tại côn xíu đại chỉ con tọp chùm núi bài tơ chỉ miền ca trở nại chỉ mũi nâng sụn kiến tập thưa ói mình prom bình chun sẽ biên tờ ói ta quanh cầm nịch khnien ní thưa ói tọp sầm pòn mật miền phiếp trở bốc trở bòl bậc ca tì bảy bẩn tọp bị lấy phú thưa sừng kềm tranh nợ ai bài hát lục cuốn hỏi tăng tốc bàn khơi giật thành ca mình rúl tập chấp đặt thuê chỉ lời sắc trong nặng khăm mắng hỏi plato rít ní trở lập từ căn cong lót giang vịnh trôi chố kích nơi khnông chất nút hỏi chiếc áo cà ní đình cấp sầm lập tăng tốc tại uôn xíu bài trên dưới làng thà còn tốp sầm qua đồng bật hot nơi khẳng nào mình ai thuê với bà nụ tì bờ đình bị cào cái anh tôi tuột bỏ ra chơi ní cứ chỉ cá ạ khán để mình prom lực tốp rồi bóc cuốn xíu châu châu xâm ra chất lực tốp tay mình ảnh tiếp tới con tốp rồi bỏ tăng tốc đại buôn sẽ chăm bị bỏ há thừa ao châu châu tranh giang đồng nòng châu châu cào khăn nâng quân xích lăng ná tiếp kết thả ôn xí chìm mít được nòng ạ xa mặt tập hiếp còn nòng tốp xâm đại tờ trong in chiếu còn xuân bàn khơi châu châu đọc luôn chánh còn lực tốp trở lọc từ bình đài hạt cả ní thừa ao con tốp xâm phò nằm mất bách bạc khỉ bộ ca tì bốn xuân kiền bàn lực tốp xâm rọc châu vì lục trong lọ yến bàn tra bà trăm phần đấy tập sổ máy trong thơ chia sẻ đại tay mình ảnh lép bóng con tốp xâm phò nằm mất nâng trong kịch lực tốp trở lọc tờ căn trong tăng tăng vinh chí bình tuần ôn xì cọt khẳng khẳng ná tập bình chun xa xâm ngắt bình chi ao lào biếu trăm bốn xếp vi bà hà xuân chín được chí này hỏi tập xuân kiến nâng lão biểu miên ca chú lúc bởi cải khí dân khăn khá bông phót bởi ca tiệp rám con to bởi bỏ lão bái nâng tiêu phố khoác khát sẽ biến tớp bán cát sân kìm nâng đám sẽ biến à hạ khí nìa bởi ca tiệp rám mũi quân xíu khơn cho vài khát xem xếng toàn tên khu vang cùng nịch khí nìa dàng đủ chí nế bởi hai chi miên phiếp bị bạn đã khởi động ca được nóm tớp bán đọc cầm lăng to bởi bỏ khuôn chanh bị krong lọc in chú bông tăng tay bị bế nụ mốc con tốp xâm phò nằm mật tiền đọc rằm bày khát cỏng cứ bày bạc khá ni chì bạc bụ rô hốt rô lý rô lút đời hát ca giang ni ảnh bần tốp một tiết xong kriêm đoàn đàm phèn đấy đại chì rước đọc đại cổ cốc cổ đọc bọc bụ mê tốp tiền lái có chấp đàm làng ca bật ca bày bạc khá ni rô viên con tốp xâm phò nằm mật ní cứ chì rước đại mần ai chì viên bàn mèn bụ thá con tốp đọc rằm bày cỏng miên chất đọc rằm bày đuồng mình nè bỏ bụi sầm đại tai từ lời pho bà dọc tỏ khốn nâng cô đại riêng riêng khốn mình nè kịch thả nâng chút áo ca chấp dọc trái nơi bếp đại tật lọ nâng chút áo ca spai rốc bà dọc đặc khốn mình nè kết tạc bỏng phán phía kia mà kháng tiết áo khí thích tì hay đứa chân hỏi tiếp con tốp sầm bò nằm mất mình miễn phiếp thật thề ở tiếp bộ này là bỏ tăng tốc cư chỉ phiếp cổ thân nặng đạo thông thế trong bụi pho bà dọc ruông mà bỏ bụi cho vài khách xìm xìm hay ní tại phụ kế prom từ tuổi ca ông bìa và điêu được bỏ châu chố bằng ca từ chưa xâm phần ở mật lá đàm bấy cầm chất con tộc phần tái nơi bếp đại khênh tăng tốc ở đợt hỏi mình biến cổ thân nạc đọc luôn nú tớp mà nẹ chấp đàm đàn đám ông nái bốn xạ khỉ ánh giang ngọc ngôn từ bình nơi khăn ông prom tờ xá mình sẵn kriêm đại ca bì mù là hết đối chân này chẳng sẵn thực sẵn thóp chỉ mù là hết thua ai cầm lăng tốp đại biến khăn đi chẳng chiến mình ai dốc cho nét cầm lăng tốp đại miền khá nhiệt tới chiếc bàn nụ tì. Nét bạch mà nét bàn bố tốc mật thà. Nơi khá nông lục ní, mình miễn sở trớ đại thất thể. Hỏi ví có khá biên mất đại thất thể đại. Miễn tại phó bà giọt mùi bình nó, đại thất thể. Khá biên mất, khá biên sở trớ, cứ miễn tại phó bà giọt tại bình nó. Ô bái có, sợi sát. Giốt đề xa, nấy cá bằng cáp sở trớ ai bà ra chạy chân lại chân bốn. Ông bái có sợi sát, sợi thật nơi khăn ông lòng đập thân nạ lệch mùi rồ hồn. Bị xa lọc mùi bàn bồ tốc thá, vì đại chân khá là hán, cầm rõ nâng rùi phót bì kinh đập đáy sợi sát. Tào miên đền hạ khá, đại hiến á áng thá,
ខ្លួនជាមនុស្សមានចិត្តរឹងប៉ឹងមិនទន់ខ្សោយក្នុងរឿងស្រីស្រីជាពិសេសគឺស្រីស្រស់នោះក្នុងប្រវត្តិសាស្ត្រចិនអ្នកជំនាញផ្នែកយោធាតែងតែប្រើស្រីស្អាតមកបង្ក្រាបសត្រូវដែលមានភាពរឹងមាំជាងខ្លួនជានិច្ចដូចយ៉ាងនៅក្នុងសម័យស៊ុនឈិនដែលរត់យ៉ៃទៅបង្ក្រាបរត់អ៊ូដែលការបញ្ជូនស្រីស្អាតដែលមានឈ្មោះថាសៃស៊ីទៅពងពួកគូសៃដែលជាស្ដេចនៅរត់អ៊ូហើយនៅក្នុងនីតិសម្មកុកវិញនាងទៀវសៀនគឺជាអ្នកកំចាត់តាំងតុកអបាយកលស្រីស្រស់នៅក្នុងសម្មកុកមាននៅក្នុងវគ្គទី8ដែលបានពោលថាក្រោយពេលកងទ័ពសម្ព័ន្ធមិត្តទាំង18ខេត្តក្រុងបានទទួលបរាជ័យក្នុងការសម្លាប់តាំងតុកហើយនោះអង្គអ៊ុនបានប្រើនាងទៀវសៀនឲ្យធ្វើជានាងខាន់ស្លាដើម្បីញុះញង់តាំងតុកនិងលាវពូឲ្យឆ្លូកប្រកែកគ្នាបន្ទាប់មកក៏ខ្ចីដៃលេពូសម្លាប់ទាំងតុកជាបន្តប៉ុន្តែបើវិភាគឲ្យស៊ីជម្រៅឧបាយកលស្រីស្អាតដែលអង្គអ៊ុនយកមកប្រើនេះវាគួរតែហៅថាឧបាយកលប្រតិកកងគ្នាគឺជាយុទ្ធសាស្ត្រដ៏ល្អមួយក្នុងចំណោមយុទ្ធសាស្ត្រទាំងឡាយដើម្បីនឹងបង្ក្រាបសត្រូវដូចគ្នាម្យ៉ាងវិញទៀតក្នុងដំណើរពិជ័យសង្គ្រាមបានពលទុកថាមិនគួរប្រយុទ្ធជាមួយកងទ័ពដែលមានកម្លាំងខ្លាំងក្លានោះទេគួរធ្វើឲ្យវាអស់កម្លាំងជាមុនសិនទើបរកឱកាសសម្លាប់វាជាក្រោយមានន័យថាមិនគួរអន្ទះអន្ទែងចូលប្រយុទ្ធជាមួយសត្រូវដែលមានកម្លាំងខ្លាំងជាងទាំងល្ងីល្ងើនោះឡើយប៉ុន្តែគប្បីប្រាឧបាយកលធ្វើឲ្យសត្រូវប្រយុទ្ធគ្នានិងកាប់សម្លាប់គ្នាឯងដើម្បីបន្ថយកម្លាំងវាតាន់តែទន់ខ្សោយដល់កម្រិតសូន្យបន្ទាប់មកចាំចូលទៅវាយប្រយុទ្ធទើបដណ្ដើមយកជ័យជំនះយ៉ាងងាយស្រួលនៅក្នុងពិភពលោកជើងនេះបើគ្មានស្រីស្រស់ទេលុយអំណាចបុណ្យស័ក្តិក៏គ្មានន័យដែរវីរៈបុរសក៏ប្រហែលមិនកាត់ឡើងនោះដែរសង្គ្រាមញុះឲ្យខឹងនៅក្នុងវគ្គទី9នៃរឿងនិទានសាមកុកពលទុកថាពេលដែលតាំងតុកត្រូវលីពូសម្លាប់បានហើយលីឈុយគុយគីទៀវជេនិងហ៊ុនទៀវដែលជាកងទ័ពឯករបស់តាំងតុកបាននាំគ្នារត់គេចខ្លួនទៅនៅខេត្តសៀងសៃបន្ទាប់មកទើបបញ្ជូនទូតនាំសារមកកាន់ទីក្រុងទៀងហាន់ដើម្បីនឹងសុំអភ័យទោសអង្គអ៊ុនមានលីពូជាកម្លាំងសំខាន់ទើបបដិសេធចោលនៅការសុំអភ័យទោសនោះលីឈុយនិងគួយគីត្រូវគៀបសង្កត់ទាន់តែគ្មានផ្លូវចេញក៏សម្រេចចិត្តប្រមូលកម្លាំងទ័ពរាប់ម៉ឺននាក់នៅក្រុងសៀងសៃហើយបែងចែកកងទ័ពចេញជា4ក្រុមដើម្បីសម្រុកចូលវាយលុកក្រុងទៀងហាន់ក្នុងគោលបំណងស៊ូស្លាប់ដើម្បីសងសឹកឲ្យតាំងតុកអង្គអ៊ុនបញ្ជាឲ្យលីពូលើកទ័ពទៅធ្វើសង្គ្រាមជាមួយលីឈុយគួយគីទៀវឆេនិងហ៊ុនទៀវដោយសារតែពួកគេទាំងនេះមិនមែនជាដៃគូជាមួយនឹងលីពូត្រឹមតែមួយប្រព្រឹត្តភ្នែកតែប៉ុណ្ណោះក៏ត្រូវដកថយត្រឡប់ទៅវិញរាប់សិបគីឡូនៅក្នុងផ្នែកកម្លាំងទ័ពលីឈុយនិងគួយគីចាញ់ប្រៀបលីពូក៏ពិតមែនក៏ប៉ុន្តែលីឈុយជាមនុស្សឆ្លាតគិតរកអបាយកលក្នុងការផ្លាស់ប្ដូរស្ថានភាពពីបរាជ័យឲ្យទៅជាជោគជ័យវិញគឺអបាយកលវាយលុកជាប់ចងគ្នាឬវាយលុកបណ្ដាក់គ្នាលោកគុនចុងពីពរនីហេតុការវគ្គនេះទុកយ៉ាងរស់រវើកថាពេលដែលលីពូបានលើកទ័ពមកដល់ជើងភ្នំក៏ជួបជាមួយនឹងកងទ័ពរបស់លីឈុយកងទ័ពរបស់លីឈុយប្រយុទ្ធយ៉ាងអង់អាចក្លាហានតែបន្ទាប់មកក៏ដកថយឡើងទៅលើភ្នំលីពូគិតចង់ឡើងទៅតាមរំពេចនោះឯងដុំថ្មក៏ធ្លាក់ចុះមកពីលើភ្នំហាក់បីដូចជាក្របភ្លៀងធ្វើឲ្យកងទ័ពរបស់លីពូសម្រុកចូលទៅមុខមិនរួចភ្លាមភ្លាមនោះក៏មានរបាយការណ៍ជាបន្ទាន់មកថាកងទ័ពរបស់គួយគីបុកចូលមកពីខាងក្រោយហើយពេលនោះលីពូប្រញាប់ដកថយតែបានលើសូរសំឡេងស្គរកងរំពងស្រែកថាកងទ័ពរបស់គួយគីដកថយទៅវិញហើយលីពូគិតចង់លើកទ័ពត្រឡប់ទៅវិញសំឡេងស្គរក៏បានបន្លឺឡើងស្រែកថាកងទ័ពរបស់លីឈុយបុកចូលមកទៀតហើយលីពូនៅមិនទាន់នឹងបានត្រៀមខ្លួនផងស្រាប់តែកងទ័ពរបស់គួយគីក៏មកវាយសង្គ្រោះពីផ្នែកខាងក្រោយខណៈពេលដែលកងទ័ពរបស់លីពូរត់មកដល់ស្រាប់តែកងទ័ពរបស់គួយគីទុងស្គរដកទ័ពចេញត្រឡប់ទៅវិញលីឈុយនិងគួយគី
ញុះឲ្យលីពូឲ្យក្រោតខឹងតន់តែញ័រពេញទាំងខ្លួនប្រានលីឈួយនិងគួយគីធ្វើបែបនេះជាបន្តបន្តច្រើនថ្ងៃធ្វើឲ្យលីពូវិលក្បុងចង់ធ្វើសង្គ្រាមក៏មិនបានចង់ឈប់ក៏មិនបានខណៈពេលដែលកំពុងទៅវិលក្បុងនោះអ្នកនាំសារក៏បានចូលមករីកាថាកងទ័ពរបស់ទូជេនិងហ៊ុនទៀវសម្រុកចូលវាយក្រុងទីហាន់ហើយឥឡូវកំពុងតែស្ថិតនៅក្នុងសភាពដ៏គ្រោះថ្នាក់លីពូក៏ប្រញាប់លើកទ័ពត្រឡប់ទៅវិញប៉ុន្តែលីឈួយនិងគួយគីបានលើកទ័ពដេញតាមវាយពីខាងក្រោយទីហាន់4ក្រុមពង្វក់លីពូឲ្យច្របូកច្របល់និងធ្វើឲ្យកំពូលអ្នកក្លាហានរូបនេះកំរើកខ្លួនលែងបានទីបំផុតលីពូក៏ត្រូវចាញ់ហើយបោះបង់ចោលផ្ទះសំបែងនិងបានដឹកនាំទ័ពសេះជាង100នាក់រត់គេចចេញពីទីក្រុងចូលទៅរស់នៅជាមួយនឹងគុនសុនរឿងនិទានសាមកក្នុងវគ្គនេះស្រដៀងនឹងគ្នាជាមួយនឹងសៀវភៅលាវចៃជាអ៊ីនៅក្នុងសៀវភៅនោះមានរឿងនិទានខ្លីមួយឬពលថាមានក្មេងកង្វិលជាង2នាក់បានចូលទៅក្នុងព្រៃជ្រៅជួបជាមួយនឹងកូនឆ្កែព្រៃ២ក្បាលក្មេងទាំង2នាក់នោះក៏គិតរកអបាយកលសម្រាប់មេឆ្កែព្រៃនោះចោលពួកគេក៏បាននាំគ្នាចាប់យកកូនឆ្កែម្នាក់មួយក្បាលហើយក៏នាំគ្នាឡើងទៅលើដើមឈើធំម្នាក់មួយដើមដើមឈើទាំងពីរនោះនៅឆ្ងាយពីគ្នាប្រហែលជា2ទៅ3ម៉ែត្រតែប៉ុណ្ណោះមិនយូរប៉ុន្មានមេឆ្កែព្រៃក៏វិលត្រឡប់មកវិញវាខំប្រឹងស្រែករកកូនរបស់វាតែរកមិនឃើញទើបក្មេងកងវិលជៀមទាំងពីរនាក់នាំគ្នាមូលស្លឹកត្រចៀករបស់កូនឆ្កែព្រៃមួយក្បាលកូនឆ្កែព្រៃក៏ស្រែកពេលដែលមេឆ្កែព្រៃឮសូរកូនរបស់វាស្រែកដូច្នេះវាក៏មានការក្រោកខឹងយ៉ាងខ្លាំងហើយបានព្យាយាមខំដើមឈើនោះពេលនោះក្មេងកង្វិលឈាមនៅឯដើមឈើម្ខាងក៏ក្តិចជើងកូនឆ្កែព្រៃមួយក្បាលទៀតឲ្យស្រែកឡើងពេលនោះមេឆ្កែព្រៃបានឮសំឡេងកូនឆ្កែស្រែកលើដើមឈើម្ខាងទៀតក៏បោះបង់ចោលដើមឈើមួយដើមនោះហើយរត់ទៅខ្ញាល់ដើមឈើមួយដើមផ្សេងទៀតវារត់ទៅរត់មករវាងដើមឈើទាំងពីរដើមនោះជាច្រើនលើកច្រើនសារនៅទីបំផុតក៏ហត់នៅទន់តដាច់ឈរស្លាប់ផែនការរបស់ក្មេងកង្វិលជាមនៅក្នុងរឿងនិទាននេះក៏ដូចគ្នាទៅនឹងផែនការរបស់លីឈួយនិងគួយគីដែរឥរិយាបថរបស់មនុស្សទាំងនេះបានផ្ដល់គោលគំនិតយ៉ាងជ្រាលជ្រៅដល់យើងនៅក្នុងសមរភូមិធំធេងនោះអ្នកដែលអាចជួយនៅស្ថានភាពបានគឺគេអាចអង្គុយចាំតែទទួលជ័យជំនះយ៉ាងងាយស្រួលបំផុតប្រៀបដូចជាអង្គុយរងចាំឲ្យជ្រុកវារត់ចូលមកមុខកំបិតតាំងតោដោយខ្លួនឯងដល់យើងមិនចាំបាច់ចំណាយពេលទៅដេញចាប់វានោះឡើយវិធីបញ្ឆោតឲ្យជ្រុករត់ចូលមកបុកកំបិតតាំងតោនេះគឺជាការញុះឲ្យសត្រូវខាងក្រោតខ្លាំងហើយរត់ស្ទុះទៅវិញទៅមកទាន់តែអស់កម្លាំងនៅក្នុងឋានៈពេលដែលរត់ស្ទុះដាច់កំហឹងនោះសត្រូវនឹងបាត់បង់សតិសម្បញ្ញៈបាត់បង់កម្លាំងក្នុងការធ្វើចលនានិងបាត់បង់ឱកាសក្នុងការទទួលបានជ័យជំនះនេះជាភាពអស្ចារ្យនៃសង្គ្រាមអុចអាលញុះញង់ឬជាភាពអស្ចារ្យនៃយុទ្ធសាស្ត្រចាក់ឲ្យច្រឡោតបញ្ឆោតឲ្យខឹងខំឲ្យដល់ឆ្អឹងទើបក្រញែងចំណីមិនរបូតចេញពីមាត់នោះឡើយឧបាយកលបោកបញ្ឆោតខ្លា២ក្បាលឲ្យដណ្ដើមចំណីអាហារគ្នានៅក្នុងវគ្គទី10របស់នីតិសម្គកពលថាក្រោយពេលដែលចូលឈោធ្វើសង្គ្រាមចាញ់ដៃលីពូហើយក៏ជ្រៀតឱកាសខណៈពេលដែលមេតបកំពុងតែច្បាំងគ្នាបាននាំយកប្របាទហ៊ានទេត្រឡប់ទៅកាន់ក្រុងហោនវិញចាប់តាំងតែពីពេលនោះមកចូលឈោអាងព្រះរាជាអង្ការធ្វើអំពើអាក្រក់ផ្សេងៗនិងសន្សំអំណាចតន្តែមានអតិពលដ៏ខ្លាំងក្លាជាងមេតបទាំងអស់ខ្លះបដូរឋានៈមកជាភៀកគីដែលមានព្រៀបផ្នែកខាងយោធាពេលនោះឡៅពីបានមកដឹកនាំកម្លាំងទ័ពទៅបោះទីតាំងនៅឯក្រុងជីជូពេលដែលលីពូចាញ់សង្គ្រាមជាមួយចូឈោនោះលីពូរត់គេចខ្លួនមករស់នៅជាមួយនឹងឡៅពីឡៅពីក៏ប្រគល់ក្រុមសៀងផៃដែលជាក្រុងតូចទៅឲ្យលីពូត្រួតត្រាចូឈោដឹងព័ត៌មានភ្លាមខ្លាចក្រែងឡៅពីនិងលីពូរួមដៃគ្នាប្រឆាំងទៅនឹងខ្លួនទើបប្រមូលមេតបទាំងអស់មកពិភាក្សារៀបចំផែនការដំបូងមេតបខៅធូធានាថានឹងដឹកនាំកងទ័ពក្លាហាន50000នាក់
ៅវាយលុកក្រុងឈីជីវនិងកាត់ក្បាលឡៅពីព្រមទាំងលីពូមកឲ្យចូឈូប៉ុន្តែសុនហុកទីប្រឹក្សារបស់ចូឈូបានបដិសេធដាច់អហង្ការដោយផ្ដល់ហេតុផលថាលោកមេតបស្ទាត់ជំនាញតែរឿងការប្រព្រឹត្តកម្លាំងមិនចេះប្រើប្រាស់ផែនការសោះឥឡូវនេះក្រុងហូតូត្រូវតែស្ថាបនាឡើងយើងមិនគូបង្កសង្គ្រាមនោះទេខ្ញុំមានផែនការមួយហៅថាអបាយកលបោកបញ្ឆោតខ្លាពីក្បាលឲ្យដណ្ដើមចំណែកគ្នាពេលនេះបើទោះបីជាឡៅពីគ្រប់ក្រុងក្រុងស៊ីជីវក៏ដោយក៏ប៉ុន្តែនៅមិនទាន់ទទួលបានព្រះរាជអង្ការតែងតាំងជាផ្លូវការនៅឡៅទីប្រសិនបើលោកម្ចាស់ទូលសុំព្រះរាជអង្ការតែងតាំងឲ្យឡៅពីធ្វើជាចៅហ្វាយខេត្តជីនជីវព្រមទាំងបញ្ជូនសារសម្ងាត់ប្រាប់ដល់ឡៅពីឲ្យសម្លាប់លីពូចោលបើគ្រប់យ៉ាងប្រព្រឹត្តទៅតាមផែនការយើងមិនចាំបាច់ខាត់បងអ្វីទាំងអស់បើមិនសម្រេចលីពូក៏នឹងសម្លាប់ឡៅពីនេះហើយគឺជាឧបាយបោកបញ្ឆោតខ្លាពីក្បាលឲ្យដណ្ដើមចំណៃគ្នាឧបាយកលនេះជាឧបាយកលដែលសង្ឃឹមថាខ្លួននឹងទទួលបានផលប្រយោជន៍ដោយធ្វើការញុយញងឲ្យគូសត្រូវប្រយុទ្ធគ្នាឯងរហូតទាន់តែមានរបួសគ្រោះថ្នាក់ទាំងសងខាងឬក៏ដូចជាឧបាយកលអង្គុយនៅលើភ្នំរង់ចាំមើលខ្លាពីក្បាលខំគ្នាអញ្ចឹងដែររឿងនេះកើតឡើងនៅក្នុងសម័យឈុនឈីវឯណោះខ្ញុំបាទនឹងនាំមកនិទានជូនដូចតទៅមានកសិករម្នាក់ឈ្មោះថាពៀនជូងឃើញខ្លាពីក្បាលចង់ចាប់កូនរបស់ខ្លួនទៅស៊ីក៏ត្រៀមខ្លួននឹងសម្លាប់ខ្លានោះចោលប៉ុន្តែមិត្តភក្តិរបស់គេបែរមុខនិយាយរារាំងថាសម្លាញ់ខ្លាពីក្បាលនេះវាបំរុងនឹងដណ្ដើមគ្នាស៊ីគោចូលឯងនឹកឲ្យស្ងៀមមួយស្របក់សិនពួកវានឹងត្រូវខំគ្នាទន់តែរបួសធ្ងន់ទាំងសងខាងដល់ពេលនោះចាំសម្លាញ់ឯងចូលទៅសម្លាប់វាចោលទាំងពីរក្បាលតែម្ដងទៅវាប្រៀបដូចជាបាញ់ប្រយុទ្ធមួយបានសត្វពីរដូច្នោះដែរពៀនចុងធ្វើតាមអបាយដោយពលខាងលើនៅទីបំផុតគាត់ក៏បានសម្លាប់ខ្លាទាំងពីរក្បាលនោះមែនទើបអ្នកជំនាញផ្នែកខាងយោធានាំយកឧទាហរណ៍ពីរឿងនិទានមួយនេះមកធ្វើជាគោលការណ៍នឹងធ្វើជាដំណើរពីជ័យសង្គ្រាមថាអង្គុយនៅលើភ្នំរងចាំមើលខ្លាពីក្បាលខំគ្នាបានទទួលផលប្រយោជន៍ដ៏អស្ចារ្យដោយមិនចាំបាច់ចំណាយកម្លាំងអ្វីនោះឡើយសិក្សាពីគណិតវិទ្យាយកទៅប្រៀបឬដោះស្រាយយុទ្ធសាស្ត្រខាងលើ1បូក1ស្មើ2 1ដក1ស្មើ0ប្រសិនឡើយ2រួមកម្លាំងជាមួយលីពូអធិពលរបស់ខ្លាទាំងពីរក្បាលនេះនឹងកាន់តែខ្លាំងក្លាហើយបង្កគ្រោះថ្នាក់យ៉ាងខ្លាំងទៅដល់ជូឈូទើបជូឈូប្រាស់ឧបាយកលព្រះរាជអង្ការដែលគ្មានប្រយោជន៍អ្វីសោះមកធ្វើជានួយសម្រាប់បោកបញ្ឆោតឡៅពីធ្វើឲ្យឡៅពីសម្លាប់លីពូប៉ុន្តែមិននឹកស្មានសោះថាឡៅពីក៏ជាមនុស្សឆ្លាតដដែលបានដឹងខ្លួនជាមុនដោះស្រាយដោយឧបាយកលក្នុងសារសម្ងាត់មួយច្បាប់នោះទៅឲ្យលីពូឯលទ្ធផលចុងក្រោយខ្លះទាំងពីរក្បាលនោះរួចផុតពីគ្រោះថ្នាក់មិនបានខំគ្នាដូចអ្វីដែលចូលឈោគិតទុកជាមុននោះឡើយដោយប្រើរូបមន្តកណិតវិជា1ដក1ស្មើ0ប្រសិនបើប្រើតាមរូបមន្ត1បូក1ស្មើនឹង2នឹងមានគ្រោះថ្នាក់ជាក់ជាមិនខាន1ដក1ស្មើ0ស្មើនឹងអត់បញ្ហា1បូក1ស្មើ2ស្មើនឹងបន្ថែមបញ្ហាការបង្កើតចំនួនហើយដណ្ដើមផលប្រយោជន៍ចេញពីចំនួននោះមកគ្រប់គ្រងគឺជាចំណុចសំខាន់នៅក្នុងវេទិកានៃផ្នែកនយោបាយរបស់ជូឈូជូឈូខំប្រឹងប្រែងយកអបាយកលនេះមកប្រើប្រាស់ម្ដងហើយម្ដងទៀតប្រសិនបើសម្រេចខ្លួនគឺជាភាគីដែលទទួលបានតែបើប្រសិនជាបរាជ័យខ្លួនក៏គ្មានខាត់បងអ្វីនោះដែរម្យ៉ាងវិញទៀតព្រះរាជាក៏ស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ជូឈូធ្វើឲ្យជូឈូលែងល្បិចកលនេះបានយ៉ាងងាយស្រួលបំផុតជូឈូឬក៏ឆាវឆាវប្រើល្បិចកលនេះម្ដងហើយម្ដងទៀតក្នុងវគ្គទី58របស់រឿងនិទានសាមកុករឿងនេះកើតឡើងក្រោយពេលដែលជូឈូរៀបចំផែនការសម្រាប់ម៉ាធីរួចរាល់ហើយប៉ុន្តែចិត្តនៅតែខ្លាចក្រែងម៉ាឈីវដែលជាកូនរបស់ម៉ាធីលើកតបមកសងសឹក
ហេតុដូច្នេះហើយទើបសរសេរសម្បត្តិផ្ញើទៅហាន់ស៊ុយដែលជាចៅហ្វាយខេត្តស៊ីលៀងថាប្រសិនបើលោកអាចចាប់ខ្លួនម៉ាឈីវយកមកកាន់ក្រុងហុងតូបានប្រជើអធិរាជនឹងតែងតាំងរូបលោកឲ្យធ្វើជាសេនាប្រមុខសាន់ហ៊ុយដែលជាបងប្អូនរួមសម្បត្តិជាមួយនឹងម៉ាឈីវមិនហ៊ានគិតក្បត់ទើបយកសម្បត្តិនោះទៅប្រគល់ឲ្យម៉ាឈីវហើយចាប់ទូតរបស់ចូឈូសម្រាប់ចោលភ្លាមភ្លាមចូឈូបានប្រាស់អបាយបញ្ឆោតខ្លាពីក្បាលឲ្យដណ្ដើមចំណីគ្នា2ដងតែមិនបានសម្រេចធ្វើបើសបកក្រៅមិនបានសម្រេចប៉ុន្តែសាច់ក្នុងវិញអបាយកលនេះបានទទួលផលល្អតែម្ដងដោយសារតែពួកមេតបម្នាក់ម្នាក់ដណ្ដើមកិត្តិយសគេឈ្មោះគ្នាតន់តែឆ្លក់វង្វេងអស់ទើបបានជាគ្មាននរណាម្នាក់ជឿជាក់គ្នាទៅវិញទៅមកពិតប្រាកដបន្ទាប់ពីឡាវពីនាំយកសារសម្ងាត់របស់ចូឈូទៅឲ្យលីពូអានដោយសង្ឃឹមថាការសម្ដែងនូវភាពស្មោះត្រង់បែបនេះនឹងអាចគ្រប់គ្រងចិត្តរបស់លីពូបានតែផ្ទុយទៅវិញវាคล้ายទៅជាជំងឺមិនទុកចិត្តគ្នារបស់លីពូទៅវិញចំណែកហាន់ស៊ុយក៏ដូចគ្នាដែរសំបីតែបានចាប់ទូតរបស់ចូឈូសម្រាប់ចោលនៅចំពោះមុខម៉ាឈីវក៏ដោយចោះក៏ប៉ុន្តែអ្នកទាំងពីរនៅតែមានជំងឺមិនទុកចិត្តគ្នាបើស្ថានភាពប្រែប្រួលកាត់ឡើងពេលណាស្លាកស្នាមព្រះឆានុក៏នឹងបែកធ្លាយមួយរំពេចពេលនោះដែរតាមការពិតរឿងបែបនេះកើតឡើងបានដោយសារតែបុគ្គលម្នាក់ម្នាក់គិតតែពីផលប្រយោជន៍របស់ខ្លួនរៀងៗខ្លួនក្រោយមកមិនយូរប៉ុន្មានលីពូក៏សម្រុកចូលរឹបអូសយកក្រុងកេឈីវពីឡាវពីបានចំណែកអាហានស៊ុយវិញក៏ឈ្លោះប្រកែកគ្នាជាមួយនឹងម៉ាឈីវយ៉ាងខ្លាំងក្លាដែរខណៈពេលដែលហានស៊ុយចេញទៅធ្វើសង្គ្រាមជាមួយម៉ានឈីវនោះក៏រត់ទៅស្ម័គ្រស្មោះជាមួយចូឈូបើទោះបីជារឿងទាំងអស់នេះកើតឡើងពីមូលហេតុសំខាន់សំខាន់ផ្សេងផ្សេងក៏ដោយក៏ប៉ុន្តែมันអាចបដិសេធបានទេថាវាมันមានការពាក់ព័ន្ធជាមួយនឹងអបាយកលខាងលើនេះអបាយកលដេញខ្លាឲ្យទៅខំជាមួយឆ្កែព្រៃអបាយកលបញ្ឆោតខ្លាពីក្បាលឲ្យដណ្ដើមចំណីគ្នាដែលចូលឈោប្រានោះมันអាចឃើញលទ្ធផលតន់នឹងភ្នែកនោះទេពលគឺมันអាចបំផ្លាញសម្ព័ន្ធមិត្តរវាងឡាវពីនិងលីពូបានឡើយសុំបញ្ជាក់ថាឡាវពីក្នុងឈ្មោះនេះគឺលីប៉ៃនោះហើយទៅពិភាក្សាជាមួយនឹងស៊ុនហុកជាថ្មីម្ដងទៀតតើត្រូវធ្វើដូចម្ដេចស៊ុនហុកជ្រួញចិញ្ចើមសេចក្ដីគិតហើយឆ្លើយតបវិញភ្លាមថាត្រូវប្រាស់អបាយដេញខ្លាឲ្យទៅខំគ្នាជាមួយឆ្កែព្រៃអបាយកលនេះគឺត្រូវបញ្ជូនសារសម្ងាត់ឲ្យទៅអ៊ុនសុតថាឡៅពីផ្ញើលិខិតក្រាបទូលព្រះជាសុំលើកទ័ពទៅវាយលុកក្រុងឡាន់កុនរបស់អ៊ុនសុតនៅពេលដែលអ៊ុនសុតបានដឹងព័ត៌មានភ្លាមនិងត្រត់ខឹងហើយគេប្រកាសជាត្រៀមកម្លាំងទ័ពសម្រាប់ទប់ទល់យ៉ាងពេញទំហឹងនិងពេញកម្លាំងបន្ខានមួយទៀតឲ្យបន្លំព្រះជាអង្ការបញ្ជាឲ្យឡៅពីលើកទ័ពទៅច្បាំងជាមួយអ៊ុនសុតនេះគឺជាការសម្រួចស្នែងក្របីឲ្យជុលគ្នាហើយវាថែមទាំងធ្វើឲ្យលីពូកាន់តែមានការសង្ស័យខ្លាំងឡើងខ្លាំងឡើងផងដែរចូឈូធ្វើតាមផែនការនេះហើយនៅទីបំផុតឡៅពីនិងអ៊ុនសុតក៏ច្បាំងគ្នាមែនចំណែកឯលីពូក៏ជិតឱកាសពេលដែលឡៅពីលើកទ័ពទៅបង្ក្រាបអ៊ុនសុតក៏បានប្រគល់ក្រុងកេងជីវឲ្យទៅទៀវហ៊ុយជាអ្នកមើលការខុសត្រូវតែទៀវហ៊ុយជាមនុស្សប្រមឹកទើបលីពូរួមគំនិតគ្នាជាមួយនឹងចូប៉ាសម្រុកចូលរត់អូសយកក្រុងកេជីវបានគោដៅនៅក្នុងការដេញខ្លាឲ្យទៅខំជាមួយឆ្កែព្រៃនេះចូឈោនៅតែសម្ដៅទៅលើការបំផ្លាញសម្ព័ន្ធមិត្តរវាងឡាវពីនិងលីពូប៉ុន្តែទទួលបានលទ្ធផលបន្ថែមមួយទៀតគឺអាចយញងឲ្យឡាវពីនិងអ៊ុនសុតកាប់សម្លាប់គ្នានៅពេលដែលកាប់សម្លាប់គ្នាទៅវិញទៅមកបែបនេះផលប្រយោជន៍ទាំងអស់គឺធ្លាក់ទៅលើចូឈោហៅថាឆាវឆាវតែម្នាក់ឯងមើលផែនការរបស់ស៊ុនហុកហើយនឹងបានយល់ថាខ្លាដែលស៊ុនហុកពេលនោះគឺសម្ដៅលើឡាវពីនិងអ៊ុនសុតចំណែកឆ្កែព្រៃគឺសម្ដៅដល់លីពូចូឈោពឹងផ្អែកទៅលើការបង្កើតនូវពាក្យចចាមអារាមញុះញង់ឲ្យអ៊ុនសុតនិងឡាវពីទាស់តែងគ្នាបន្ទាប់មកប្រើប្រាស់ព្រះរាជអង្ការបញ្ជាឲ្យឡាវពីនិងអ៊ុនសុតប្រយុទ្ធគ្នាឯងឆ្កែព្រៃដូចលីពូបានឱកាសទើបរឹបអូសយកក្រុងគេជីវបានយ៉ាងងាយស្រួលបំផុតចូឈោប្រាស់អបាយកលតែមួយគត់
ក៏ប៉ុន្តែអាចបង្វិលក្បាលឡើងពីគុណសុទ្ធនិងលីពូឲ្យប្រយុទ្ធគ្នាបាននេះចាត់ទុកថាជាអបាយកលដ៏ប្រសើរបំផុតប៉ុន្តែរឿងដែលធ្វើឲ្យមិត្តអ្នកស្ដាប់មិនយល់នោះគឺថាហេតុអ្វីទើបសុនហុកនិយាយថាពេលដែលញុះញង់ឲ្យឡៅពីនិងអូនសុខច្បាំងគ្នាហើយលីពូមិនមានការសង្ស័យកាន់តែខ្លាំងឡើងនោះការពិតនោះគឺលីពូមិនចង់ដឹកក្រុមអំណាចរបស់ឡៅពីនោះទេក្រោយពេលចាញ់សង្គ្រាមជាមួយចូឆូលីពូក៏រត់មកបឹងពាក់ឡៅពីពេលនោះឡៅពីក៏ធ្លាប់ប្រគល់ខេតកេងជីវឲ្យទៅលីពូដែរហើយលីពូក៏ព្រមទទួលយកដោយឥតកោតក្រែងអ្វីទាំងអស់ទោះតែម្យ៉ាងគត់គឺខណៈពេលដែលនឹងទទួលត្រាប្រចាំតំណែងស្រាប់តែឃើញគុនអ៊ូនិងទៀវហ៊ុយឈរឆ្កឹងនៅពីខាងក្រោយខ្នងឡៅពីលីពូក៏នឹកខ្លាចទើបមិនហ៊ានទទួលយកធ្វើពុតជាបដិសេធហើយនាំតបទៅបោះទីតាំងនៅស្រុកសៀវខៃជំនួសវិញរឿងនេះបញ្ជាក់ឲ្យឃើញថាលីពូមានចិត្តចង់បានខេតគេជឿជាយូរយារណាស់មកហើយលីពូគឺជាមនុស្សដ៏ក្រឡេកក្រឡាច់គ្មានគោលដៅច្បាស់លាស់នោះទេយើងអាចមើលឃើញសកម្មភាពរបស់គាត់ថាតើគាត់ជាមនុស្សដែលក្រឡេកក្រឡាច់បានយ៉ាងណានោះខ្ញុំបាទនឹងលើកឡើងជាឧទាហរណ៍ជូនមិត្តអ្នកស្ដាប់ដូចតទៅដំបូងលីពូធ្វើជាកូនធំរបស់ទាំងងួនហើយក្រោយមកឃើញថាតាំងតុកបានផ្ដល់ផលប្រយោជន៍ច្រើនជាងក៏ទៅយកតាំងតុកធ្វើជាឪពុកធម៌ហើយបានសម្លាប់ទាំងងួនចោលលីពូជាមនុស្សអកតញ្ញូទោះបីជាទៀវហ៊ុយកាលនោះមិនទាន់ស្រវឹងស្រាក៏លីពូនៅតែឆ្លៀតឱកាសរឹបអូសយកខេតគិញជីវដែរឈុតឆាកនៅក្នុងវគ្គនេះវាបានឆ្លុះបញ្ចាំងឲ្យឃើញពីការតស៊ូផ្នែកកងទ័ពផ្នែកនយោបាយផ្នែកការទូតនិងការបើកបង្ហាញមុខមាត់ពិតរបស់ជូឆូឡៅពីលីពូនិងអ៊ុនសុតចេញមុខយ៉ាងច្បាស់ក្រឡែតតែម្ដងបុគ្គលទាំងអស់នេះបើទោះបីជាបានខ្លាចទៅជាមនុស្សឆ្លៀវវៃនិងជាមនុស្សកំពូលក៏ដោយក៏ប៉ុន្តែពួកគេសុទ្ធតែជាអ្នកឆ្លក់វង្វេងនឹងកិត្តិយសគេឈ្មោះនឹងអំណាចនិងជាមនុស្សដែលមានពុតត្បុតបោកប្រាស់គ្នាទៅវិញទៅមកមិនបានគិតអ្វីក្រៅតែពីផលប្រយោជន៍រៀងរៀងខ្លួននោះឡើយការដំកល់ខ្លួនក្នុងសភាពបែបនេះតើនៅមានគុណធម៌វិសេសណាសេះសល់ដែរទេម្យ៉ាងវិញទៀតវាក៏បានឆ្លុះបញ្ចាំងឲ្យឃើញផងដែរថាការតស៊ូផ្នែកកងទ័ពមិនមែនកើតឡើងដោយឯងឯងនោះទេតែជាលទ្ធផលបន្ទាប់ពីការតស៊ូផ្នែកនយោបាយផ្នែកផែនការនិងផ្នែកការទូតក្នុងគោលការណ៍ពិជ័យសង្គ្រាមបានពោលទុកថាការរក្សានូវផលប្រយោជន៍របស់ខ្លួនទុកឲ្យបានគ្រប់គ្រាន់ហើយមិនចាំបាច់ប្រយុទ្ធគ្នាដោយសារកម្លាំងទ័ពនោះគឺចាត់ទុកជានយោបាយដ៏ល្អប្រសើរបំផុតហេតុដូច្នេះទើបការប្រាឧបាយកលបញ្ឆោតខ្លាពីក្បាលឲ្យដណ្ដើមចំណីគ្នាស៊ីឬអបាយកលដេញខ្លាឲ្យទៅខំនឹងឆ្កែព្រៃអាចចាត់ទុកបានថាជាអ្នកស្ទាត់ជំនាញផ្នែកខាងយោធាថ្នាក់ខ្ពស់អាចថ្លឹងថ្លែងផលប្រយោជន៍ដែលខ្លួនបានច្រើនបំផុតពីការបង្កើតភាពទាស់ទែងគ្នាឡើងហើយគាត់ទាញជាផលប្រយោជន៍ពីការទាស់ទែងនោះចូឆូបានធ្វើឲ្យឡៅពីលីពូនិងអ៊ុនសិតប្រយុទ្ធគ្នាឯងហើយខ្លួនមិនចាំបាច់ចំណាយកម្លាំងកងទ័ពសំបីតែម្នាក់ឧបាយនេះគឺវាត្រូវគ្នានឹងគោលនយោបាយពិជ័យសង្គ្រាមថ្នាក់ខ្ពស់ចំមិនតែម្ដងនៅពីក្រោយសកម្មភាពរបស់មនុស្សគឺផលប្រយោជន៍ទស្សនៈផ្នែកយោធារបស់សុនសេងនៅក្នុងរឿងនិទានសំកុកឡោះគុនចុងសរសេរពីសុនសេងមិនសូវច្រើនប៉ុន្មាននោះទេក៏ប៉ុន្តែសុនសេងបែរជាផ្ដល់នូវទស្សនៈយ៉ាងសែនជ្រាលជ្រៅហើយវាមានសារៈសំខាន់ណាស់ដល់មិត្តអ្នកស្ដាប់លោកអ្នកអាចយកផ្នត់គំនិតនេះទៅប្រើនៅក្នុងជីវិតប្រចាំថ្ងៃបានផងដែរសុនសេងគឺជាមនុស្សពូកែមានអានុភាពលើសមនុស្សទូទៅគាត់ចេះក្បាច់គុណច្រើននិងជានាយទាហានដែលមានអំណាចខ្លាំងក្លាវ័យក្មេងម្នាក់នៅក្នុងវគ្គទី15របស់រឿងនិទានអាណាចក្រទាំង3សរសេរទុកថានៅពេលដែលសុនសេងប្រយុទ្ធជាមួយឡៅអ៊ីនឯស្រុកអៀនជៀវមិនទាន់បានដល់បិចទឹកផងក៏អាចចាប់អ៊ីបៃដែលជានីតិហានរបស់ឡៅពៀវបានយ៉ាងងាយស្រួលទៅហើយនៅពេលនោះមានទីហានម្នាក់ទៀតឈ្មោះថាវូលេងប្រញាប់ចូលមកដើម្បីជួយអ៊ីបៃសុនសេងងាកមកក្រោយស្រែកកំហកដាក់ខ្លាំងខ្លាំងវូលេងភ័យក៏ផ្លត់ធ្លាក់ទៅលើខ្នងសេះស្លាប់នៅនឹងកន្លែងតែមួយប្រព្រឹត្តភ្នែកទៅហេតុការនេះបានបង្កើតនៃការចាប់អារម្មណ៍ដល់បណ្ឌូបានឃើញផ្ទាល់នឹងភ្នែកយ៉ាងខ្លាំងចាប់តាំងពីពេលនោះមកនរណាក៏ហៅសុនសេងថាវីរៈបុរសវ័យក្មេង
ឬសេនាប្រមុខវ័យក្មេងដែរលោកគុនចុងបានអត្ថាធិប្បាយអំពីភាពជ្រាវវៃរបស់សុនសេនទុកត្រឹមតែពីរចំណុចធំធំតែប៉ុណ្ណោះគឺទី1ពេលដែលសុនសេនវិសម្រុកចូលទៅបង្ក្រាបសត្រូវនៅឯស្រុកកាន់តាំងសុនសេនត្រូវក្របធ្នូបាញ់ចំជើងទើបបន្លំធ្វើពុតជាស្លាប់សັບផ្សាយព័ត៌មានបោកបញ្ឆោតគក់ស៊ីលេងឲ្យបានចិត្តដើម្បីឲ្យពួកគេលើកទ័ពចូលទៅបន្ទាយរបស់ខ្លួនតែផ្ទុយទៅវិញសុនសេនបានបង្កប់កងទ័ពរងចាំរុចជាស្រេចពេលដែលពួកស៊ីលេងសម្រុកចូលមកដល់ក៏ត្រូវកងទ័ពរបស់សុនសេនរឹបអស់យកបន្ទាយរបស់ស៊ីលេងបានយ៉ាងងាយស្រួលទី2ក្រោយពេលដែលការវាយយកបន្ទាយរបស់ស៊ីលេងបានមកហើយនោះសុនសេនក៏បានរៀបចំផែនការបោកបញ្ឆោតអងឡងថានឹងលើកទ័ពទៅរឹបអូសយកស្រុកចៃតងពេលនោះអងឡងបានបញ្ជាឲ្យជីវជីនិងងៀវពេហរលើកកងទ័ពទៅទប់ទល់ពេលដែលចេញពីស្រុកហុយខេបានមិនឆ្ងាញ់ប៉ុន្មានផងក៏ត្រូវកងទ័ពរបស់សុនសេដែលពួនស្ទាក់ចាំនៅមាត់ព្រៃវាសង្គ្រប់រត់យកទៅប្រះអាយុទិន្នន័យទាំងអស់នោះបង្ហាញឲ្យឃើញថាសុនសេនគឺជាមេទ័ពដែលមានផែនការទូលំទូលាយសមគួរទទួលបានការលើកដំណែងឲ្យធ្វើជាមនុស្សអច្ឆរិយៈផ្នែកយោធានៅក្នុងប្រវត្តិសាស្ត្រចិនបានកត់ត្រាទុកមកទៀតថាសុនគៀនបានស្លាប់នៅក្នុងសៀនសានកាលនោះសុនសេនទើបតែអាយុត្រឹមតែ17ឆ្នាំប៉ុណ្ណោះគេមិនចង់សងសឹកជូនលោកឪពុកទើបបានសម្រេចចិត្តបោះបង់ចោលផ្ទះសំបែងនិងស្រុកកំណើតមកចោះឈ្មោះចូលធ្វើជាទ័ពជាមួយអ៊ុនសុតសុតសេងគឺជាមនុស្សមានសតិបញ្ញាឈ្លាសវៃលើសមនុស្សទូទៅធ្វើចំបាំងឈ្នះមុខជាច្រើនលើករហូតដល់ថ្នាក់អ៊ុនសុកស្រមៃថាបើយើងមានកូនដូចជាសុនសេងប្រហែលជាយើងស្លាប់ទៅបិទភ្នែកមិនចិត្តហើយប៉ុន្តែអ៊ុនសុតបណ្ដោយឲ្យភាពលោភលន់និងអំណាចបិទបាំងចិត្តងងឹតមើលអ្វីមិនឃើញទើបបានជាមិនព្រមប្រើសុនសេងដំបូងឡើយអ៊ុនសុតសន្យាថាប្រសិនបើសុនសេងច្បាំងឈ្នះនឹងតែងតាំងឲ្យធ្វើជាចៅហ្វាយស្រុកជុនជីនប៉ុន្តែពេលយកជាការបិទអ៊ុនសុតបែរជាលេបសម្ដីខ្លួនឯងផ្លាស់ប្ដូរចិត្តពាក់កណ្ដាលទីប្រគល់អំណាចឲ្យតាំងគីដែលជាអ្នកស្រុកតាំងយ៉ងធ្វើជាចៅហ្វាយស្រុកទៅវិញក្រោយមកទៀតអ៊ុនសុតក៏ឲ្យសុនសេងទៅវាយយកស្រុកលោកកាំងហើយសន្យាថាបើធ្វើបានការសម្រេចនឹងតែងតាំងឲ្យធ្វើជាចៅហ្វាយស្រុកតែនៅពេលដែលសុនសេងមានដណ្ដើមបានអ៊ុនសុតបែរជាហៅសុនសេងត្រឡប់មកវិញហើយបានចាត់ឲ្យឡាវស៊ីដែលជាកូនចៅចាស់របស់ខ្លួនទៅគ្រប់គ្រងស្រុកលោកកាំងជំនួសរឿងនេះបានបង្កើតមានការឈឺចាប់ដល់សុនសេងយ៉ាងខ្លាំងចាប់តាំងពីពេលនោះមកសុនសេងក៏ចាប់ផ្ដើមនឹកគិតឃើញថារាជវង្សហានទុនខ្សោយរហូតទាន់តែគ្មានមធ្យោបាយនឹងអាចជួយស្រោចស្រង់សាងឡើងវិញបានហើយពេលនេះអ៊ុនសុតក៏រត់អូសយកដែនដីភៀកខាងជើងចំណែកឯចូឈូក៏រត់អូសយកដែនដីភៀកខាងត្បូងម្នាក់ម្នាក់ប្រគួតប្រជែងដណ្ដើមតែអំណាចគ្នាកាលបើខ្លួនមករស់នៅជាមួយអ៊ុនសុតតើមានប្រយោជន៍អ្វីទៅទៀតនោះហេតុដូច្នេះហើយទើបសុនសេងក៏បានសម្រេចចិត្តដកខ្លួនចាកចេញពីអ៊ុនសុតធ្វើសង្គ្រាមរបអស់យកស្រុកផ្សេងៗនិងពង្រីកអត្តពលផ្នែកដែនដីកណ្ដាំងដែលកំពុងតែមានសភាពទន់ខ្សោយនៅក្នុងគ្រិស្តសករាជ195សុនសេងបានលើកទ័ពជាង 1,000 នាក់រួមទាំងមានទ័ពសេះ70ក្បាលឆ្លងកាត់នៅទន្លេយ៉ែនស៊ីគេសម្រុកចូលធ្វើសង្គ្រាមយ៉ាងលំបាកលំបិនរហូតដល់វីឡាវអ៊ីវបណ្ដេញអងឡងនិងសម្រាប់ខៅកងពង្រីកកម្លាំងទ័ពកាន់តែខ្លាំងនិងរឹងមាំជារឿយៗទីបំផុតក៏អាចរត់អស់យកស្រុកតាងោមួយខេនិងស្រុកផ្សេងៗរួមទាំងអស់មាន6ស្រុកស៊ុយស៊ីបានបង្កើតរដ្ឋអំណាចរបស់ខ្លួនឡើងនិងបណ្ដំស្រុកកាត់តាំងចាប់តាំងតែពីពេលនោះមកលទ្ធផលទាំងនេះឲ្យចាត់ទុកថាវាមានសភាពអស្ចារ្យជាងសុនគៀនដែលជាឪពុករបស់គាត់រាប់សិបដងនៅក្នុងសម័យដែលសុនគៀននៅមានជីវិតនៅឡើយចៅហ្វាយខេត្តស្រុកផ្សេងៗបានរួមគ្នាលើកទ័ពទៅវាយតាំងតុកកាលនោះសាំងទៀងធ្លាប់រត់អស់ស្រុកតាំងយ៉ងហើយពេលនោះសុនគៀនមានកងទ័ពរាប់ម៉ឺននាក់ប្រសិនបើសុនគៀនយល់ស្ថានភាពហ៊ានយកធ្វើជាទីតាំងរបស់ខ្លួននោះហើយបានពង្រឹងកម្លាំងទ័ពនិងអំណាចដើម្បីវាយយកស្រុកឡុងអ៊ីនប្រហែលជាមានលទ្ធផលច្រើនជាងនេះរាប់រយដង
tuy từ vinh sông kiến ba chìa bà cô sốc lạc giống ao tờ sàn tóc đòi nghỉ nghỉ với ao khuôn ánh không biên tì tăng cho bà lùa cài một tiết bà sân bà xuân kiên lực tọp dốc tờ vía sốc lọc in có bán có phần tái đời xa tài xuân kiến mình bàn sắp bằng quốc tì bực xá tớp thật lẹ tờ khăn ông đáy rồi bỏ nét đợt tây bắt ở tờ vinh chùm này xuân xế đầy chiếc cồn vinh với bà nơi không mấy chương có đói tại kê chìa mà nụ đầy miền chắc khổ bị xài cục búa bà có đời bệnh nha chìa vầy chìa chlát bàn dốn nơi hát ca cực trùng trối hỏi bàn chìa ở ca nơi bê đầy châu chố ôn xíu, ôn xuất năng lão bí, đần đám ẩm nạy khía, ai toàn tại vì vũ, xuân xến có bó bùi xâm đại tờ sọc cảnh tắng, đại miên tuần lê dành xí kiến chia công bên cà bìa, bạp thò mà chết nâng bò rì bố tự đòi trọc xâm bạch hồ hìa. Tại xoay ẩm nạy, nơi tì bóng phốt xuân xến có rụp ôi dọc sọc cảnh tắng bàn xâm rãi chia sở thả bồ. Hỡi bàn bóng cát ai chia sở thả nạy cả thầm ấy, đại mà hà ẩm nạy tiếng bây bà chàng khía, nâng đần đàm dốc tực đầy khí từ vinh từ một giang xã hảo đại kế hào thá xong kriêm xàm cọc rướng ní so bình chế ở khuyên thá bà sân bà xuân xinh mình mến chi nẹ cát chùm niên kháng phá đại dụ thị tế nú bà hai chì khám biên chạc khổ bì xài lọ bẹp ní nụ tì nơi khăn ông xong kriêm bằng cặp ở tư bộ lập xinh xinh nơi khăn ông đàn đầy cảnh tắng đàm bệnh bằng cát sọc xoắn tiệp hiệp nú xuân xinh bàn bằng hai nơi phiếp ở cha rồi bọc luôn khăn ông cát đực nôm còn tọp hai bà dự đề xa giang sọt chùm nín, nâng xâm lặng mơ hẹt ca bàn cực trùng trùi lõ, đôi chàng cao bèl vi lúc, lào yếu bạch sạch chài hỏi, bụ cháu tối tốt nực nung đồng bón nâng tài chanh móc bằng cò rương chi nhật nhọp. Từ bần đàl ai bà chìa bà rốt xa xông ai xuân xín, bao xâm át bụ cháu tiền nú, đàm bày ở miền sọc xoan tịp hiệp. Xuân xê vi phị xa thà nơi ca đọc bò xa trời giang mọt chót, hai cò khơn thà. Bụi cháu không biết ở đâm cảnh tích ở với ở cha nụ tì trong chạp bụi kê bên nát cổ bàn rông chăm bằng cạp sọc hồi hệ bàn chì môn sân bê trở lọc một vĩnh tớ bao xâm án bụi cháu xâm rai đừng ở nút ở ở tay mà đòn đụi chì này hỏi tớp xôn xến lực tốp xâm rọc châu tớp hiện khẳng thật bồn hỏi thuở ca rụp ô dục sọc cảnh tắng nâng sọc hồi khề hỏi tớp bê trở lọc bọc bằng cạp bụi cháu đào chấp niệm bài hó đại chiết đại tránh nuốt một cách khả bảo bụi chào trong đợt tây tiết còn non khnhi rầm lôm rầm lý bắt ở tứ bản phu ao xuân xế từ tuôi chạy chùm nẻ giang ruột bầm phọt xuân xế chi nẻ chùm liền khang phát lại dù thía nơi trong chùm nội chạy vị phía nừng đào sát thanh cá ở bán cột này chẳng ó nừng hát mơ từ hai cá cướp trùng trùi bình tuột mớ có riếp trong hai nơi cá chất cao ruột bành hà đại nước xây sòl tên anh ấy tiếng lý rương đi tiên xàm cóc mình bán bì bò đơn ý chun bây giờ mật nẹ sạp nụ tì tục ai lo cuốn chóng bán ạ thả tì bài tâm tại chuột cha ở bò xuân khế tục thá xuân xế cư trên nẹ chùm linh phần này dù thí đầy miễn chạc khổ bì xài vền chẳng ái đôi giáng đời khổ nông cha đầy xuân xế xâm rãi chất lực tọp tự bò tì tắng nơi sọc cà tàng nụ xuân xế không biến con tọp tuần tại sao tớp dọc trả bà chăm phản đầy rồi bỏ xuân kiến để bàn bàn xoay tục ai nú dọc tớ bà cô lại ôn xuất tại bài chìa xong xây con tốp tại buồn nẹ bà nọ đại chìa mần nú chất xin đất nâng luộc thèm thịt phòng nơi khăn ông xài phân đầy rồi bỏ xuân xến trả bà chăm phản đầy còn tại chìa vật thổ mũi để khám biến đầm lấy khám biến ạ tìp bố mần mẹn chìa vật thổ bì xe bất bà cọt xây nụ tì chùm này ai ôn xuất còn tại khơi trả bà chăm phản đầy phí liếm cắt đây lụp lụn trong bán lên kết ở với tiền ở hỏi có giúp rôm ai xuân xế thưa cá chạy trình đòi nợ bên nú xuân xế cọc bán nuông mì tọp tiền buồn nét chạy trình bị ôn xuất chiếc bẩn toàn cái lộ ôn xuất miên ca bắt đầu chất phìm phìm nú thưa ai khuôn bị bạ khăn ông ca bóng co chùm luôn chi bồi ôn xuất đôi chân này hỏi bụ ký cọc bán bỏ nhắp bỏ nhá chạy trình chiếc bẩn toàn chùm này ôn xuất còn tại khuyên trả bà chăm phản đấy, bên nụ, môn trầy cọp ở ván, cậu bà nông khní, chùm rừng ai ôn xuất, làng cồng rịch phương chì bà rì chìa. Đào xa tay mù là hẹt này hỏi, tệp bàn chìa chùm rừng ai xông kriêm đại công phung tại cạt miền làng cực đồng bón, tu làng canh tại khlăng. Lúc lúc xảy nợ điện kè nhá, bà giờ bật đẹp đạp chìa tí mê trầy. Cả bì bò rà ní ông bì bì cháy xông kriêm xàm cốc, đại công càng nhiều vào bắt đầu chung từ càng lưu đô xe rấy nơi điện cả nhà xông bình chọc trăm phần này sân
សូមលោកអ្នកកុំភ្លេចណាតាមដានស្ដាប់នៅនីតិនីតិសំកុកភិកបន្តទៀតសម្រាប់វិជ័យសង្គ្រាមសំកុកលោកអ្នកអាចជ្រើសរើសដើម្បីយកទៅធ្វើការវិភាគពិចារណានៅមានវគ្គក្រោយក្រោយទៀតដែលក្រុមការងារវាវនឹងធ្វើការវិភាគចែកជូនបងប្អូនជាបន្តបន្ទាប់ទៀតសូមអរគុណសូមគោរពលាលោកលោកស្រីដែលនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីប្រសិនបើលោកអ្នកចង់ដឹងថាតើរឿងសំកុកមានរឿងឈុតឆាកអ្វីខ្លះនោះសូមលោកអ្នកចូលទៅក្នុង link description ដែលខ្ញុំនឹងបង្ហាញជូននៅលើវីដេអូនេះសូមបញ្ជាក់ជូនលោកអ្នកផងដែរថា channel YouTube មួយនេះគឺនិយាយអំពីការអប់រំនិងការលើកយកនៅគំនិតរបស់អ្នកប្រាជ្ញនិងអ្នកជោគជ័យធំធំទូទាំងសកលលោកយកមកផ្ដល់ជូនទៅកាន់លោកអ្នកប្រហែលជាលោកអ្នកចម្លែកហើយមែនទេដែលក្រុមការងារវាវខ្ញុំបានលើកយកនៅវិធីសាស្ត្រពិជ័យសង្គ្រាមសំកុកយកមកផ្ដល់ជូនក្នុង channel នេះវិញចង់បញ្ជាក់ជូនលោកអ្នកថានៅក្នុងជីវិតរស់នៅក្នុងពេលបច្ចុប្បន្ននេះយើងអាចប្រើប្រាស់យុទ្ធវិធីយុទ្ធសាស្ត្ររបស់រឿងសំកុកអាចអនុវត្តបាននៅក្នុងអង្គភាពនិងការរកស៊ីរបស់លោកអ្នកបានដូច្នេះប្រសិនបើលោកអ្នកចង់ដឹងថាតើរឿងសំកុកមានល្បិចកលអ្វីខ្លះខ្ញុំបាទនិងក្រុមការងារវាវបានផលិតជូននៅនីតិសំកុកងាយស្រួលសម្រាប់ប្រិមិត្តធ្វើការតាមដានស្ដាប់ហើយពិចារណាដោយការត្រិះរិះគិតយកទៅអនុវត្តនៅក្នុងអង្គភាពរបស់ខ្លួនបើលោកអ្នកចង់ដឹងសូមចូលទៅក្នុង link description ដែលខ្ញុំបានបង្ហាញជូនខាងលើនេះសូមអរគុណសូមជម្រាបលា